ជាបឋមសូមក្រាបថ្វាយអង្គមចំពោះព្រះធារានុធារៈគ្រប់គ្រប់ព្រះអង្គសូមមកស្ការកូនចាស់បងគ្រូហ៊ុនខេមរាម្រានពួរពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដោយសេចក្តីប្របអានថ្ងៃនេះជាថ្ងៃប្រកបដោយនខតរិកស្រ័យដោយគណៈកូនចាស់ព្រះអង្គគ្រូហ៊ុនខេមរាបាននិមន្តមកដល់ម្ដលពួរអកតលមែនទែនទៅក៏ជាសកព្រមចារីសិក្សារៀនសូត្រជុំគ្នានៅទឹកដីស្រុកក្រៅស្រុកគេណានៅស្រីលង្កាហ្នឹងហើយក៏មានការងាររៀងខ្លួនហើយការងារនេះមិនការងារអីគេថាការិយាល័យ office មានប្រាក់ខែប្រាក់ថ្ងៃទេការងារប្រយោជន៍អ្នកដទៃការងារសម្រាប់ផលប្រយោជន៍ជាតិសាសនាណាហើយជាការងារមិនអាចកាត់ថ្លៃបានអាហ្នឹងយើងឲ្យតម្លៃខ្លួនយើងយើងគិតក្នុងចិត្តថាជាការងារដែលរកអីតិចមិនបានទេគណាមានប្រាក់អីហ្នឹងមានកាត់ថ្លៃមិនបានណាចឹងណាបើអ្នកអតីតគេយល់មិនជារឿងផ្សេងរឿងផ្សេងគឺក្នុងការធ្វើការសម្រាប់បម្រើសាសនាសម្រាប់បម្រើជាតិហ្នឹងគឺសំខាន់គឺតម្លៃក្នុងខ្លួនយើងគណាតើកាលណាយើងមានហើយគណាគឺយើងតាមមកខ្ញុំផ្សាយទៅគណាគណាណាអរគុណណាស់ចំពោះប្រវត្តិមាននៅកំពង់ពស់នៅម្ដលពោអកររបស់យើងម្ដលពោអកស្ថិតនៅភូមិកំពង់សីមាសង្កាត់វត្តកោក្រុងបាត់ដំបងខេត្តបាត់ដំបងហើយពុទ្ធបរិស័ទចូលរួមទាំងអស់គ្នាក្នុងការចាត់ចែងរៀបចំម្ដលពោអកឲ្យបានប្រសូតជារូបរាងឡើងហើយយើងធ្វើការងារបដោតទៅលើការងារបដោះបដាធនធានមនុស្សធនធានប្រសង់ហើយនឹងចំណេះដឹងក៏ដូចជាសិលធម៌សង្គមព្រមទាំងកិច្ចការងារមនុស្សធម៌ផងដែរសម្រាប់គណៈកូនចាស់ព្រះអង្គគ្រូហ៊ុនខេមរាក៏បានចូលរួមចំណាយច្រើនក្នុងការងារពោអកផងដែរហើយអញ្ចឹងថ្ងៃនេះដើម្បីកុំឲ្យឱកាសពេលវេលាដ៏មានតម្លៃក៏ឡងបងទៅដោយឥតប្រយោជន៍អញ្ចឹងក៏បានជួបសន្តានីក្នុងកិច្ចការងារធម្មទានខ្លះព្រះអង្គគ្រូក៏មានបទពិសោធន៍ច្រើនក្នុងនាមជាអ្នកតែចំណេះដឹងអ្នកបង្ហាត់បង្រៀនអ្នកអប់រំហ្នឹងណាគេណាបើការងារហ្នឹងយើងធ្វើទៅបានជាប្រយោជន៍ណាណាឥឡូវមុនតិចចាប់អារម្មណ៍តិចចាំចូលធានបទរបស់យើងណាគេណាជាបឋមសូមនមស្ការដល់ប្រធានត្រៃសូមខាតតៃបង្គំណាព្រះអង្គហសិង្ហៃជានាយកប្រតិបត្តិនៃអង្គការពអកពអកគឺទស្សនៈដែលព្រះអង្គបានកំពុងតែធ្វើហើយកំពុងតែដំណើរការនេះសម្រាប់កណាគឺគ្មានពាក្យអ្វីនឹងថ្លាថ្លៃគឺថ្លាថ្លៃគឺពិសេសហើយនេះជាដំណើរដែលកណាប្រាថ្នាចង់ធ្វើដែរកណាសាធុហើយពីព្រោះកណាគិតថាប្រគល់ដល់របស់យើងគឺព្រះនិព្វានណាហើយព្រះអង្គបានសម្ដែងហើយថាចូលអ្នកទាំងឡាយណាទបផ្សាយពធដល់មនុស្សទេវតាដើម្បីសេចក្តីសុខសេចក្តីចម្រើនចំពោះអ្នកដទៃអញ្ចឹងអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងបានរៀនពីពុទ្ធសាសនាយើងត្រូវយកមកប្រើគេហៅថា practical buddhism ដែល implementation of his teaching ហ្នឹងគឺព្រះអង្គធ្វើដោយវាចាធ្វើដោយសកម្មភាពជាពិសេសគឺក្រុមការងារទាំងអស់ពីព្រោះគ្រាន់តែពោលតែពាក្យវាអត់ទាន់ចូលដល់ការប្រតិបត្តិទេព្រោះបរិយ័តក៏តែយើងរៀនទ្រឹស្ដីដូចមួយការប្រតិបត្តិគឺអ្វីដែលព្រះអង្គឲ្យយើងធ្វើយើងទៅដូចជាការធ្វើកិច្ចការនេះដូចថាអ្នកខ្លះគេអត់យល់គេថាយើងគេយល់មកផ្លែកមកផ្នែកយ៉ាងទៅណាប៉ុន្តែបើយើងពិភាក្សាឲ្យស៊ីជម្រៅក្នុងពុទ្ធសាសនាគឺសេចក្តីអនុគ្រោះមេត្តាករុណាមុទិតាបើស្នាយើងអត់មានអាចិតនឹងទេហើយអាចិតលះបង់ដែលព្រះអង្គឲ្យយើងមានតែលះបង់អត់ចង់បានអីទេប៉ុន្តែចង់បានសេចក្តីសុខរបស់អ្នកដទៃនឹងគឺនឹងជាធម៌របស់ព្រះអង្គអញ្ចឹងកណាក៏ចូលចិត្តហើយកណាក៏ទសើហើយដូចកណាបានធ្លាប់និយាយជាគេហៅថាឯកជនជា private គឺគ្រប់ត្រហើយនឹងប្រាប់ញាតិញោមដែលស្គាល់នឹងឲ្យគាត់មកធ្វើទៀតណានេះហើយជាគោលដៅរបស់យើងដើម្បីណាសាសនាជាពិសេសគឺការអប់រំនឹងគេណាណាធម្មទានណាគេណាអរគុណកណាកូនចាស់អាស្រ័យដោយកូនចាស់ក៏មានបដិភិណៈវៀងវៃឆ្លៅឆ្លាក្នុងការអប់រំតែចំណេះដឹងគុណចាស់យល់ឃើញថាទៅការអប់រំផ្នែកពុទ្ធសាសនារបស់យើងនេះវាផ្ដល់សារៈសំខាន់សម្រាប់ស្រុកទេសរបស់យើងយ៉ាងម៉េចខ្លះក្នុងកលៈទេសៈនេះ
ក្នុងសម័យបច្ចុប្បន្នគឺការតម្រូវការនេះទូទាំងពិភពលោកគឺការតម្រូវការនេះទូទាំងពិភពលោកគឺការស្ពីរីតូលីសឹមស្ពីរីតូលីធីអេនមេតេរីលីសឹមគឺថា spiritualism spirituality and materialism គេហៅថាគុណធម៌និយមខាងក្នុងរបស់យើងហ្នឹងយើងត្រូវឆ្នៃទី2គឺសម្ភារៈនិយមអញ្ចឹងទាំងឡានផ្ទះលុយកាក់អីសម្ភារៈយើងមានហ្នឹងហើយអមទៅហ្នឹងក៏យើងត្រូវមានគុណធម៌សីលធម៌ដែរគេហៅថា spirituality ហ្នឹងអញ្ចឹងពុទ្ធសាសនាគឺផ្ដោតទៅទាំងពីរហ្នឹងឲ្យដល់ឲ្យស្មើគ្នាកាលណាមួយ កាលណាសម្ព្រះនិយមខ្លាំងពេកគឺធ្វើឲ្យពិភពលោករបស់យើងហ្នឹងអត់មានសេចក្តីសុខទេណាទាំងបរិស្ថានទាំងអនាម័យគ្រប់វិស័យទាំងអស់ដែលយើងសម្លឹងទៅទៅពិភពលោកអញ្ចឹងបកមកសង្គមខ្មែរយើងវិញសង្គមខ្មែរយើងសពថ្ងៃដោយព្រះអង្គបានឃើញកាលណាបានឃើញញាតិញោមពុទ្ធគុណម្ចាស់បានឃើញហើយគឺគុណធម៌សីលធម៌នឹងវាចុះធ្លាក់ចុះធ្លាក់ចុះខ្លាំងកាលណាធ្លាក់ចុះខ្លាំងទោះបីជាយើងមាន សម្ភារៈនិយមខ្លាំងយ៉ាងណាក៏ដោយគឺសង្គមនឹងអត់សូវមានសេចក្តីសុខទេគ្លាក់ចុះព្រះអង្គលេចឃើញការធ្លាក់ចុះនឹងត្រង់ចំណុចណាចំណុចដែលយើងអាត្មាវាមានច្រើនផ្នែកតែមិនដឹកកណាឃើញនឹងមនុស្សរបស់យើងនឹងគេហៅថាមានភាពអាត្មានិយមច្រើនអាត្មានិយមណាច្រើនមានមនុស្សល្អច្រើនក៏មានដែរប៉ុន្តែកណាសង្កេតមើលទៅវាមានភាពអាត្មានិយមច្រើនពីព្រោះ ព្រះអង្គយើងមានពីណាកណាយើងមានពីអាត្មានិយមគឺបុគ្គលនឹងខ្វះមេត្តាអត់ចេះចែករំលែកអត់មានការដឹងគុណទេអត់មានការទទួលធម៌ទេគឺធ្វើអីចង់បានតែខ្លួនឯងណាឲ្យតែខ្លួនឯងបានសុខអ្នកដទៃយ៉ាងម៉េចក៏យើងអត់ខ្វល់ប៉ុន្តែបើពៀលអ្នកដទៃមិនខ្វល់ទេអត់ខ្វល់ទេណាអញ្ចឹងប៉ុន្តែពុទ្ធសាសនាអត់ទេយើងបានសុខដែរ យើងប្រាថ្នាសេចក្តីសុខរបស់យើងយើងក៏ត្រូវប្រាថ្នាសេចក្តីសុខអ្នកដទៃដែរនេះហើយជាដែលគឺការអប់រំពុទ្ធសាសនាគឺធ្វើឲ្យបុគ្គលនឹងគឺនិយាយសាមញ្ញគឺគេហៅថា inner transformation គឺក្នុងពុទ្ធសាសនាគឺឆ្នៃរបស់បុគ្គលនឹងបុគ្គលនឹងមានចំណុចខ្វះខាតអីចំណុចខ្សោយអីគឺពុទ្ធសាសនាឆ្នៃឲ្យខ្លាំងជាបុគ្គលដែលល្អអញ្ចឹងកាលណាបុគ្គលនឹងល្អហើយគឺសង្គមរបស់យើងទៅដូចថាក្នុងក្រុមគ្រួសារមួយមានបុគ្គលល្អមួយ ក៏អាចជាអតិពលនឹងដល់អ្នកដែលនៅជុំវិញដែរចឹងពុទ្ធសាសនាគឺជាសាសនាអប់រំឲ្យមនុស្សឆ្នៃពីអាក្រក់មកល្អគឺណាហ្នឹងហើយជាធាតុតម្លៃរបស់ពុទ្ធសាសនាដើម្បីប្រទេសជាតិយើងដើម្បីភាពរុងរឿងនៃប្រទេសជាតិយើងអប់រំមនុស្សឲ្យក្លាយជាមនុស្សល្អហ្នឹងគឺសារៈសំខាន់អរគុណកណាកូនចាស់លើកមិញត្រង់ថាយើងសិលធម៌ធ្លាក់ចុះហើយការធ្លាក់ចុះសិលធម៌នេះមិនមែន តែនៅស្រុកយើងទេនៅស្រុកយើងទេយើងនិយាយទៅគឺថាក្នុងពិភពលោកពិភពលោកទាំងមូលនៃការវិវត្តនៃសម័យកាលសម័យមុនអញ្ចឹងទៅគឺថាក្នុងសម្បូរទៅដោយគុណធម៌គឺណាចុចចិត្តបដិបត្តិធម៌ដែលយើងគិតថាសម័យព្រះណាប៉ុន្តែក្រោយមកទៀតនេះនៃគុណចាស់លើកមិញតេតួងនឹង materialism ហើយហ្នឹងគឺមនុស្សមានទំនោរចិត្តទៅខាងនឹងខ្លាំងរឿងអា inside development ណាការអភិវឌ្ឍ បញ្ញានេះមិនសូវមានទេហើយក៏មានតិចមានតិចណាអញ្ចឹងទំនោរសកលហ្នឹងគឺថាផ្ដោតទៅលើផ្នែកសម្ភារៈហ្នឹងហើយអញ្ចឹងបានរងងាយឃើញការរីកចម្រើនពិភពលោកនេះគឺរីកចម្រើនខ្លាំងមែនទែនណាបែបសម្ភារៈហ្នឹងណាណាដល់គេផលិតអីហ្នឹងថោថានណាថានអីអញ្ចឹងណាហើយសម្ភារៈប្រើប្រាស់សម័យឥឡូវនេះក៏យើងមិននឹកឃើញថាមនុស្សហាក់ដូចជាមានបញ្ញាបាធីនោះក៏ខ្លាំង ដល់ម្លឹងណាគណៈធ្វើស្មាតហ្វូនធ្វើអីទាំងអស់មើលអ៊ីនធឺណិតអីអីណាគណៈណាប៉ុន្តែបើយើងបាត់បង់តម្លៃខាងក្នុងបាទនៃគុណធម៌ហ្នឹងក៏វាបាក់ដោយគុណចាស់លើកថាវាមិនរីកចម្រើនដែរមិនរស់នៅមិនបានសេចក្តីសុខដែរបានសេចក្តីសុខគណៈឥឡូវងាកមកស្រុកយើងវិញគណៈគុណចាស់លើកពីចំណិតយើងក៏លើកជាទូទៅយើងអាចនិយាយរួមពាក្យមួយម៉ាត់ថាមនុស្សយើងដោយច្រើនណាមនុស្សយើងដោយច្រើនមនុស្សយើង មែនទេតើមិនមែនតែប្រសក់ទេណាណាណាចង់ប្រសក់ទីចុះប្រសក់មិនមែនតែប្រសក់ទេមែនតែអាត្មានិយមហ្នឹងអាត្មានិយមសូវបានគិតគូររឿងផលប្រយោជន៍ជារួមគុណតម្លៃជារួមទៅទេតែបាត់បង់ហ្នឹងគឺបាត់បង់ធម៌មេត្តាករុណាអីចឹងណាគណៈការដឹងគុណគណៈការដឹងគុណអីហ្នឹងឥឡូវគុណចាស់មាន
វិធីសាស្ត្របែបពុទ្ធសាសនាមិនក្នុងការដែលអប់រំបន្ទុំមកដីអ្នកទាំងអស់ហ្នឹងឲ្យងាកមកបន្តិចងាកមកកុំឲ្យលក្ខណៈដូចស្អិតពេកអញពេកឬដូចថាប្រកាន់ខ្លាំងពេកអញ្ចឹងណាប៉ះពីអំបានធ្វើមិនឲ្យតែមកតែបោះខ្លួនហ្នឹងឯងឲ្យតែរីកចម្រើនតែបោះខ្លួនហ្នឹងមិនសូវបានគិតគូរផលប្រយោជន៍ជារួមឧទាហរណ៍ថាបើស្រុកទេសជាតិរបស់យើងយើងគិតថាអេឯងក៏វានៅក្នុងស្រុកយើងដែរណាស្រុកខ្មែរយើងដែរណាមិនត្រូវតែរីកចម្រើនតែម្នាក់ឯងទេណាមិនត្រូវតែមានបានតែម្នាក់ឯងទេណាចែកគ្នាមានបានផងណាហើយគេមកឲ្យស្រុកខ្មែរក៏គេមិនមែនមើលតែបុគ្គលម្នាក់ហ្នឹងទេណាគេមើលមកស្រុកទេសហ្នឹងណាគេឲ្យតម្លៃគេឲ្យតម្លៃមកស្រុកទេសហ្នឹងមិនមែនបុគ្គលម្នាក់ពីរនាក់ទេអញ្ចឹងបើប្រទេសយើងរីកចម្រើនវាតម្លៃរួមតម្លៃរបស់គ្នាណាពីណាក៏ចង់បានតែតម្លៃបែបហ្នឹងណាណាណាហ្នឹងយើងមើលគេមកដាក់ដូនតារបស់យើងមិនសល់ទុកណាប្រហែលថ្ងៃយើងមែនតែនទៅយើងថាយើងមោទនភាពពីអ្វីដែលយើងមានពីមុនមកឯងណាណាអាដែលថ្មីថ្មីវាមានដែរប៉ុន្តែវាមិនសូវធំដុំអញ្ចឹងយើងកូនចៅរឿងហ្នឹងមោទនភាពតែរបស់ដូនតាហ្នឹងអញ្ចឹងកូនចេះណាប្រព័ន្ធឆ្នាំជាងណាណាណាអញ្ចឹងឥឡូវមើលកូនចាស់មានធីសាស្ត្រមិនដើម្បីកែប្រែការយល់ហើយនឹងអាអានិយមអីទាំងអស់ហ្នឹងណាណាដោយសារព្រះអង្គលើកពីមោទនភាពហ្នឹងហើយបើយើងអាត្មាកណាបន្ថែមកន្លែងនេះគឺថាពូជខ្មែរបើយើងនិយាយសាមញ្ញមិនជាពូជធម្មតាទេចឹងណាបើយើងសិក្សាប្រវត្តិសាស្ត្រជាពូជដែលអាចសាងអង្គរវត្តបានបើយើងគិតពីការកសាងថ្មមួយដុំមួយដុំយើងមើលអញ្ចឹងគឺតម្លៃរបស់មនុស្សសម័យនោះកណាគិតថាមានតម្លៃ4ដូចជាអង្គការរបស់ព្រះអង្គមានអញ្ចឹងចឹងណាអញ្ចឹងទី1ព្រះអង្គអង្គការណាតម្លៃអីខ្លះមានតម្លៃទី1លះសាមគ្គីលះបងស្មោះត្រង់គុណគុណគុណធម៌គុណធម៌ដឹងទៀតណាបានស្ដាប់ស្ដាប់អញ្ចឹងគណៈគិតថាមនុស្សសម័យអង្គរភាកច្រើនណាគឺថា 90% គឺមានគុណធម៌4នៅក្នុងខ្លួនណាគឺធ្វើអីគឺមានការលះបងខ្ពស់ហើយមានភាពសាមគ្គីខ្លាំងហើយគុណធម៌គេខ្លាំងណាគឺគេធ្វើណាមិនមែនថាសម្រាប់តែខ្លួនឯងទេគឺធ្វើសម្រាប់កូនចៅចំនួនក្រោយនឹងឃើញណាមែនទេបើយើងគិតពីនគរគឺឲ្យអ្នកនៅសៀមរាបដីថ្លៃស្អីហូតែលក៏ដោយសារនគរតាបាត់នគរអត់មានអត់មានទេអញ្ចឹងគណៈចង់បញ្ជាក់ថាគឺប្រទេសជឿនលឿនគឺស្ថិតនៅលើ4ហ្នឹងឲ្យតែគ្រប់បុគ្គលមានគុណធម៌4ហ្នឹងប្រទេសយើងនឹងជឿនលឿនអញ្ចឹងគណៈបកមកវិញចង់បញ្ជាក់ថាយើងជាខ្មែរពូជនគរមិនមែនជាពូជធម្មតាទេអញ្ចឹងឈាមរបស់ខ្មែរនគរគឺនៅក្នុងខ្លួនយើងគ្រប់ប្រាណក៏ប៉ុន្តែយើងត្រូវផ្ដល់ឱកាសចំណាយឱកាសដើម្បីចម្រើនគុណធម៌4ហ្នឹងអញ្ចឹងកណាបកមកសំណួរព្រះអង្គវិញគឺពិធីដែលកណាប្រើពិធីដែលកណាប្រើគឺសំខាន់ណាស់ដើម្បីឲ្យមនុស្សយល់ពីពុទ្ធសាសនាពិតគឺសំខាន់ណាស់ទី1អ្នកផ្សាយណាអ្នកផ្សាយអ្នកសំដែងធម៌ក្តីជាធម្មចារក្តីប្រភេទណាក៏ដោយគឺអ្នកផ្សព្វផ្សាយហ្នឹងត្រូវមានគុណធម៌ច្បាស់កណាមានគុណធម៌ធម៌ច្បាស់ដោយព្រះអង្គបានសម្ដែងហ្នឹង4ហ្នឹងបើសិនណាកណាអ្នកសម្ដែងធម៌ព្រះអង្គពយល់ហើយថាត្រូវតែមានមេត្តាករុណាធម៌ដល់អ្នកដែលស្ដាប់កណាមិនចង់បានអ្វីពីអ្នកស្ដាប់ទេប៉ុន្តែចង់បានតែមួយគត់គឺឲ្យគាត់យល់កណាណាអញ្ចឹងបញ្ជាក់មកពីការអប់រំរបស់ពុទ្ធសាសនាគឺសំខាន់ណាអ្នកបង្រៀនអ្នកផ្សព្វផ្សាយព្រះធម៌គឺត្រូវតែមានគុណធម៌ក្នុងខ្លួនកណាបន្ទាប់មកតើតែបុគ្គលនឹងមានពិតមែនកណាបានការផ្សាយរបស់បុគ្គលនឹងវាមានតម្លៃមានតម្លៃណាអញ្ចឹងកណាចង់បញ្ជាក់ថាគឺពុទ្ធសាសនាល្អប៉ុន្តែសំខាន់ណាស់គឺអ្នកផ្សាយអ្នកសំដែងធម៌យើងពាក្យសាមញ្ញពាក្យធម្មកថាប៉ុន្តែមិនមែនត្រឹមតែប្រសងទេណាទាំងធម្មចារផ្សេងផ្សេងអីលោកតាតាអាចារ្យអីផ្សេងផ្សេងហ្នឹងទី1ក្នុងការអប់រំគឺគ្រូសំខាន់ណាស់ត្រូវតែចេះឲ្យច្បាស់មានគុណធម៌ពិតបានយើងអាចផ្សព្វផ្សាយទៅកូនសិស្សបានធម៌អ្វីក៏ដោយដែលយើងផ្សព្វផ្សាយតោះតែយើងមានគុណធម៌ខ្ពស់គឺសំខាន់ណាស់គឺមេត្តាករុណាហើយគុណធម៌4ដែលព្រះអង្គបានលើកក្នុងតម្លៃរបស់អង្គការព្រះអង្គហ្នឹងគឺសាមគ្គីភាពការលះបង់ស្មោះត្រង់ស្មោះត្រង់គុណធម៌ណាអញ្ចឹងកណាចង់បញ្ជាក់ថាកណាបញ្ជាក់ទៅប៉ុណ្ណឹងទេព្រោះតែកណាយើងមានគុណធម៌ហ្នឹងហើយគឺការផ្សព្វផ្សាយរបស់ពុទ្ធសាសនាការអប់រំរបស់ពុទ្ធសាសនានឹងមានតម្លៃនឹងរីកចម្រើនកត្តាសំខាន់យើងអ្នកផ្សព្វផ្សាយហ្នឹងឯងណារបស់ទំនិញមានគុណភាពណាណាប៉ុន្តែអ្នកលក់អ្នកលក់ហ្នឹងសំខាន់អ្នកលក់ហ្នឹងចេះលក់អត់ហ្នឹងហើយណាណាហើយអ្នកទិញហ្នឹងស្គាល់របស់ហ្នឹងអត់ចឹងណាអញ្ចឹងអ្នកទិញក៏ត្រូវយល់តម្លៃហ្នឹងណាតម្លៃនៃរបស់ហ្នឹងណា
hay nẹt luộn nưng cơ trâu đã đăng thàn làm lại nưng thay bộ phận nè bên bị giỏi bộ phận nè giang nam mình dường dây bị bị thua bỏ ăn làm lại mà hà sao chỉ thua đền nôm ở sạt lâu nưng ruồi chạ tục hay cả đời ruồi chạ tục ní mình mến toàn từ sầm rạch thua ແລະຍັງແມ່ອະໄລຍະພົນບານດອລນະປຽນຮວຍຈະຕົກເດຈັ່ງເຈົ້າວ່າການລໍນຶປັດຈຸບັນກໍບານສິດໃດສົກໄດ້ກະນາກະນາໂລກໄຍສົກສົກក្នុងໂລກໄຍນະក្នុងໄປປັດຈຸບັນໄດ້ປັດຈຸບັນກະນາອັນຈັ່ງເຈົ້າສູ້ວ່າແຕ່ທົ່ວແມ່ນດໍາໄລປະປັ່ນນັ້ນໃຫ້ຂອງພວກນັ້ນແມ່ນດໍາໄລປະປັ່ນນັ້ນໃຫ້ກຸນນະພິບແນ່ດແລ້ວຕົບສອບສາຍນັ້ນດໍາໄລໃນແນ່ສອບສາຍປະປັ່ນນະແມ່ນສະມັດທະພິບ
ปะทั่วปะอังปะปันนะกันนะกันนะอันนั้นบ้านนี้ถ้าเวทตอลเดอออยยอลตัววิ่งตัวมากันนะกันนะอันนั้นบ้านได้จัดมอดำใบสตับที่มันดูปะอังบ้านเลือกปีกาติงจังติงกาโลโดนจังโดยขี้กันนะมันต้องบุกกลสมัยนี้คือโดยท่านเนี่ยได้โลดโดยท่าเที่ยวตัวระสับจังกันนะเปรคลักกอดดังถ้าโกดาวกัดโลดำใบอะไรทีคือกัดไม่ดำใบกุดคือดำใบลอยตู้กัดตู้ตัวระสับนั่งยังไม่ล้อกระดอยบนใต้กัดเอาไว้แต่กัดในใจนั่งดำใบเตะติงเนี่ยเนี่ยโลให้ตีให้ตีปีนั่งคือกัดล้วนดำใบกาเนี่ยติงติดนะพวกเนี่ยติงคลาดคว้าเลยเอาแต่บานแต่ปลาอะไรยังเต้ให้มวยเตี้ยเนี่ยเดือดโลนั่งกาณายืงอัดโดยกาณาถามเมียนคนอัดทัวร์โดยท่าควันแต่เบาเกย์ดำใบโยลุยอัดบานด้วยจำราอันเตะกาโลโรซีนั่งเพียบบานแต่มาเพลิดจังบอกมอการสับไฟบททัวร์วิ่งก็โดยที่ได้นะโดยที่ได้กาณาบุกโกนั่งอัดเมียนคนอัดทัวร์ใช่ปะให้เบย์เป็ดสมัยถ่ายยังถ่ายยังปลาเปียถ่ายกระถ่ายเบาคนแต่ขนมในนั่งคือบอกมันบอกยังไม่บอกครูนายพ้องบอกเนี่ยสตับพ้องน่ะนั่งคงในโดยทางยิ่งใหญ่เป็นสมัยเนี่ยคือครูนายอัดฉบับหนังท้อให้การสัมได้หนังดำใบเอาไว้อัดดังคณะคณะยิ่งให้ทีมโดยบางบานเลือกอัดดังดำไล่ปิดระบบปทอนคณะอัดดังท่าดำไล่หนังดำใบเอาไว้ตีท่ายิ่งสัมได้หนังดำใบไว้อัดดังไงแต่ยิ่งอัดดังปีดำไล่ครูนายดำไล่ในปทอคือเนี่ยสตับคงเวงให้มือเตี้ยคือเนี่ยสตับก็โดยขณีได้เต้ดังดำไล่ปีปทอคณะจังคณะจังบอกเว้นคือการสับสายพุทธศาสนาสาระสำคัญนะคือเนื้อคุณธรรมคุณสมบัตินั่นเองคณะคนจะประดอดแต่เลือเรื่องนับสับสายเจ้ากระตาจำบ้องก็ต้องการอบรมก็ต้องการแก้ปลายคณะปฏิบัติสังคมคณะแก้ปลายแต่จะรักระบบมนุษย์ยืนคณะให้คนจะคุณธรรมนั่นคือสำดาวดอลเนี่ยแต่เราสับสายนั่นไงปัญญายังสัวท่าตาเพื่ออย่างไม่ดำใบเอ้ยคนอัดทัวน้องจุ่มร้านดอลเนี่ยแต่สับสายเนี่ยแต่ทัวกีกาเงียนนั่งไงนั่นแหละอุทธรณ์ประซองจะทอมากระทึกปองเนี่ยผงเรียนครูไอ้นั่งไอ้เนี่ยแต่จองคลายครูนเตาจีทอมากระทึกไอ้จังนะแต่บัตรสอดคมจ้าแต่ยังกูเตรียมจำนายไอ้คลาจำนายดังไอ้คลาเออเป็นคนทัวร์กับน้องครูนอะไรจังนะนะทีมุ้ยนั่งขณะเบาทำทัวร์ปองที่คือสตีสตีนะคือสตีมีนเสกใดกรุบมีนเสกใดสลังบางคนบททัวร์ปองก็ปราบเปียสลังได้ก็คือเสน่ห์ฮะทำไมยังเสน่ห์ฮะนะสีเน่ฮะคือกรุบสลังบททัวร์ให้นั่งบททัวร์สาวนั่งกูจังอยู่แบบโดงนะอันนั้นเบอร์ยี่เปียสมัยเปียยังอัดกล้าแต่ชันเตียคือเสกใดอังเล็กก็คือเออวิชันมิชันนั่งปีนั้นนะจังทีมวยสำคัญนะแต่คือเนี่ยแบบสับสายเนี่ยจะครูบังเรียนก็ได้เนี่ยเพื่อการขนมกรมหุ่นก็ได้สำคัญนะคือวิชันมิชันขนมบทว่าการชันเตะมวยทีปีคือสตีนั่นไงคือสกัดเชื่อเจ๊สกัดดอลดำไหลดอลทอทอร์บอปองนั่นไงแต่น้าบกคนนั่งเมียนจำนวนหนึ่งหายคือเอาไว้เด็กกอดเพื่อคือกระทาเวียนเมียนหาวิชันมิชันนั่งกอดเพื่อไอ้วิชบาลัวก็เนี่ยวิชบาลัวจังคือนี่จำนวนทีมสำคัญได้กันนะได้กันนะสำลังมือตามทัวร์บอกพุทธศาสนานะน่ะตรำตรึงพระองค์พอเรื่องสำคัญยื่นเกี่ยวกับโกนบอกแปรกันนะเป็นจังเต้ายื่นตรึงจะยกไปด่าหมอดั่งพิมกเยอะไงกันนะพอยื่นด่าตัวตามปีตายุคกลับบ้าน
Cái con là bát bà này ta Snam bà bát bà ông Chẳng bà ông đờ mệt Ai bà ông thơ mệt Vậy tao bà ông nó chưa cùng ru xong rạp chưa Chưa Tu tao ông Cứ ớt cha Cái này thấp ớt cha bà bà Lớp bà ông chưa cùng ru Để bà ông vô Bà ông press mạng xong phút chưa cùng ru Luôn luôn lùm chạp trốn là này Giang mày ta để chăn tiện đổi Tao giang mày ta hay cùng lăng chất giang mày ta để mơ tới bộ vật của ông hay sự thi chỉ là thà năng bất thua của ông hay chẳng thua ấy chỉ bị giỏi xem ra sự công mà nó hết này. Vậy đây cả na ban sắc xa bị Phật sát na bị xe tu bây giờ mình toàn suy chấm rư khăn cái đó bên đây cả na sắc xa bị ca bấm pin bà mà được bảo ông. Bây giờ sắc xa ở suy chấm rư không ca bấm pin bà mà được bảo ông cứ bảo ông thua vậy bảo ông cứ đâm bay cô đau rồi bỏng cứ khai chỉ phải xem xem phút nào nghe nè chẳng cần nào tôi hò riêng sang khẹp tới cứ miền bờ rồi mà nè qua tới chuối po là po nắng chuối là với cái tiệm đọt chừng ấy giống đó hay của po nắng chặt chặt hay hay quạt bàn liệp liệp nam liệp ấy hay quạt khơi po nắng có việc có che mà đòn tiệt quạt có chuối tiệt hay bờ rồi mà nè cầm phong tại chờ mưa nắng có sùa thà này anh mà po nắng chặt này anh mà đó mấy con này anh là tới chuối chăng bờ rồi có sỏi thà lẽ cần nào rồi bỏ nhóm cứ mê ta, cả nà chui nè đợt tầy lẽ cả nà rô bọc bố cứ cho chất chắc, cho chất thuốc bạp nè đợt tầy chẳng khi nhóm mình trâu phát bà đô lẽ cả nà rô bọc nhóm đòi xa bọc cô đợt tầy tầy bọc cô đợt tầy chẳng cả nà chẳng bọc bình thà bà ông tu bà ông miên bánh hà dạng nà chan dạng nà có đói bà ông lẽ bọng bằng bình bà rà mấy nâng đâm bây khuôn anh phó đâm bây sát lô phóng chẳng cả nà chẳng bọc bình vậy đây cả nà riêng bí bà bột sá sá ná cứ dương thừa vấy cứ đâm bây sạc đời sọc khuôn anh bật đối thay dương mình trong ban ấy, bàn tay trong ban sẽ để sập luôn ấy, hay sập nè đôi tay. Nên hai đây bọn luộc bằng bình ba rồi mày đầm bay sạt luộc trên ca lẽ bằng bọn với nền đá đôi quân thua bọn bằng này bọn lên cứ ca lẽ bằng bận này. Hơi mình tua một tiết nữa cứ cái na ban vô với đây bọn ban bọn quân thua rồi bọn sầm đài anh thà bọn khơi nhận na cả đôi. Ở thì bọn khơi muốn bọn nó ngay chỉ nhẹ nhồi nhầm muốn hay bọn chỉ nhẹ này dây muốn nắng có cái na lược quân ở thua khắc khắc đối thay dương đối bọn bàn lược chẳng dương mình ai toàn đòi đây bọc cốt bàn tay quân ở thua khắc dương ai thua bàn dương ai thua bán đâm bay chia ca sầm sầm của sói nông ca sầm rập chỉ vật dương phong sầm rập bầm ra sầm cung phong nè à bọc quân cho nên đây cái na cái thà sầm khăn men tiền đại dương nông niêm chia bỏ ra sạch bỏ bỏ ống chỉ sao vậy bỏ bỏ ống nhưng ở cấp bây thà tự do cầm rupee na bên này thì đấy mình chẳng còn chân à miên ơi miên ơi nó cái nóng nắng miên ơi đấy với dòng khăn đâu tự thà do thua bỏ ống do cầm rupee bỏ ra sao mà sắm put bỏ ống à mò ăn vặt vậy sao đại ta hay chiều sẽ cứ mò cái prai thế cam phiệp càng nghe rồi bao dương à cái prai càng kết rồi bao dương cái prai nó chăn tẹt bao dương lỡ cái này vậy thì cho rồi mùi lồng chán á đôi chùm nói đại prasama samput bằng nấu chè bồ đề sát bằng pin ba rồi mấy để lượng lồng chả lượng mấy nữa đầm bay ấy đầm bay ấy rồi chiết group chiết từng ăn nó cứ ba rồi mấy đầm bay tra chi prasama samput nâng ban này tham ấy ban này tha bỏ ăn nâng cứ set the goal á nè set the goal vision and mission bỏ ăn nè set the goal ban này tha rep chom goal down nó chụp ba lo hay này rep chom goal down tha đâm bay ấy nè đâm bay ban tra chiêp sa ma samput hay ban tra chiêp sa ma samput hay thứ ấy tiết nè chẳng để dừng lập đăng thắng bỏ ăn vô rồi chuẩn để bỏ ăn mà lại bỏ ăn ban sơm rạch thua tăng pin đầu sơm mệt tập bom lên nó nè mình chẳng tăng sơm mày vừa bột tì pang co lên nó lai giờ phần ban nè ban tai bọn này em cá đấy tàu này ấy đôi bìm cá đấy nè chẳng mà bọn com ba rồi mây ý tàu lẹ tàu nổ lẹ tàu cầm na đã bay phum có miến nè cầm na chỉ sạt ấy cứ trao nè nè đâm bay ấy đâm bay sạt lốp nè ban đại bay được cái na lơ nâng cứ tha đâm bay tha chia cật tệ ta bỏ ăn cứ bà loa tha cà nghe bỏ ăn bên bà mấy đầm bay ấy đầm bay chia sắp bình nhật tình nhiên bẻ bột mọi dương vĩnh mọi dương vĩnh cả đôi khi này đôi khi này cứ cà nghe ấy có ở chỗ bà thà mấy dương thôi cà nghe nước đầm bay ấy họ để con cha lớp về rừng thôi mà cái thật chẳng cà đẹp tê trong đây đang chẳng nước nông coi chật chẳng mấy
បើយើងទៅចំណេះដឹងថាដើម្បីឲ្យអ្នកដទៃដែលគេស្ដាប់ហ្នឹងគេយល់គេយល់ទៅគេកាត់ប្រយោជន៍មានសេចក្តីសុខសម្រាប់ខ្លួនគេតកោក្រុមគ្រួសារហើយគិតថាអូប្រទេសជាតិរបស់យើងបើសម្បូរទៅដោយអ្នកចេះដឹងយល់ធួនគឺសុខស្ងប់មិនបៀតបៀនគ្នាទេមិនមានចោរកម្មទេមិនមានអនាចារទេមិនមានអបាយមុខស្រីស្រាលបែងច្រើនច្រើនទៅទេអាហ្នឹងយើងនំកល់ចិត្តអញ្ចឹងយើងប្រឹងណាយើងហើយអ្នកស្ដាប់ក៏គេយល់ពីបំណងរបស់យើងដែរប៉ន្តែបើយើងគិតថាអីដើម្បីតែភាពល្បីណាត្រូវចង់ល្បីខាងល្បីចង់បានបច្ចៃ4ច្រើនហ្នឹងបច្ចៃ4ទៅវិញអូគេដូចធំគិតថឹកអងនោះសបោបច្ចៃ4ណាឯងឥឡូវធ្វើម៉េចឲ្យបានបច្ចៃ4ច្រើនច្រើនគេឲ្យគេស្គាល់ច្រើនអាហ្នឹងមិនដឹងគាត់ចាអាហ្នឹងដូចព្រះអង្គដូចកណាបានលើកចឹងវាពីព្រោះតម្លៃពេជ្រគេមានសុភាសិតនៅស្រីលង្កាទេគេថាមន់ខ្មែរគេមានទេមន់សត្វមន់វាមិនស្គាល់តម្លៃនៃពេជ្រទេមែនទេអញ្ចឹងគណៈបកមកវិញតម្លៃនៃព្រះពុទ្ធសាសនាពីព្រោះព្រះពុទ្ធសាសនាបើយើងគិតជាពេជ្រមួយដុំដែលធ្ងន់បំផុតគឺណាធ្ងន់ហើយមានទេវតាមានអ្នកថែរក្សាគូស្អាតអញ្ចឹងអ្នកដែលត្រហ្នឹងក៏ត្រូវមានគុណធម៌ដែរគឺណាណាហើយពេលដែលត្រហើយយើងចង់និយាយថាយើងមិនអាចយកឬថាបើរបស់ដៃស្មោករោគទៅដៃស្មោករោគក៏បានជាងចង់និយាយថាយកគួរតែមានជាភីជាអ្នកដើម្បីទទួលកយាហារណាណាតែចង់និយាយចឹងអាហារដែលល្អហើយយើងយកចានដែលប្រឡាក់ណាទៅដាក់ក៏វាអត់តម្លៃភាសាក៏ភាសាមិនបានដែរតាមបានដែរអញ្ចឹងគណៈចង់បញ្ជាក់ថាពុទ្ធសាសនាជាសាសនាមានតម្លៃជាគុជមួយដុំអញ្ចឹងអ្នកដែលត្រចង់ណាយើងត្រយើងផ្ទេឲ្យគេណាអញ្ចឹងយើងខ្លួនឯងក៏ត្រូវស្អាតដែរដូចព្រះអង្គបានបញ្យល់អញ្ចឹងគឺអ្នកទេពធម៌ឬផ្សព្វផ្សាយពធម៌ហ្នឹងកាលណាអត់មានគុណធម៌ពិតកាលណាយូរយូរទៅវាអន់ទាំងខ្លួនឯងណាសធម៌ហ្នឹងក៏ធម៌មិនអន់ទេដូចថាគឺធ្វើឲ្យចុះទាំងអស់ដូចថាបើយើងនិយាយការពិតធម៌ព្រះអង្គអត់បាត់ទៅណាប៉ុន្តែអ្នកដែលស្ដាប់ហ្នឹងគេផ្ដោតតម្លៃឲ្យគឺយើងចុះថយចុះទាំងគុណចុះទាំងអ្នកសម្ដែងគឺធ្វើឲ្យពធម៌ហ្នឹងក៏ចុះថយដែរដោយសារអ្នកសម្ដែងកាលណាចង់បញ្ជាក់ថាធម៌នៅតែមានតម្លៃប៉ុន្តែដោយអ្នកសម្ដែងហ្នឹងអត់មានគុណធម៌ទៅគឺធ្វើឲ្យធាត់ណាចូលតម្លៃដូចជាអ្នកលក់ទូរស័ព្ទយ៉ាងទូរស័ព្ទហ្នឹងវាល្អទេប៉ុន្តែអ្នកលក់ទូរស័ព្ទហ្នឹងចូលចិត្តបោកគេនិយាយកុហកគេដល់អញ្ចឹងទៅយូរយូរហាងគេឈប់មកណាអញ្ចឹងកណ្ដាចង់បញ្ជាក់ថាហ្នឹងហើយគឺចុះថយហ្នឹងមិនមែនធ្វើព្រះអង្គទេគឺខ្លួនឯងហ្នឹងហើយណាវាបានមកផ្លែតមកផ្លែតណាអញ្ចឹងបានព្រះអង្គដែររឿងសាសនាព្រះអង្គដែលត្រូវវិញ្ញាសាប់សូនទៅអត់ដោយសាសនាទេបោះសាត់ព្រះអង្គណាខ្លួនឯងណាអរគុណកណ្ដាចង់ភាសាបទធម៌មួយកន្លែងព្រះអង្គដែរក្នុងត្រៃកោតធัวណាណាណាត្រៃកោតធัวបានន័យថាធัวនោះជាកំពូលណាកំពូលនៃគុណធម៌ដតៃទៀតណាហើយបើមនុស្សមានធัวទាំង3នោះគឺជាមនុស្សដែលកំតកើងណាមនុស្សល្អក្នុងសង្គមនិយាយរួមមកណាណាហើយធัว3នោះវាមានសច្ចៈខន្តីកតញ្ញូសច្ចៈហ្នឹងគឺភាពទៀងត្រង់ស្មោះត្រង់ណាស្មោះត្រង់ខ្លួនឯងនិងស្មោះត្រង់ជាមួយនឹងអ្នកដទៃសច្ចៈខន្តីអំណត់អត់ធន់ឃើញណាពីខាងដើមនេះតែមិនចាំបាក់និយាយទេណាចាំមានពេលក្រោយទៀតចុះណាសច្ចៈខន្តីហ្នឹងប៉ុន្តែចំណុចដែលសំខាន់កតញ្ញូណាកតញ្ញូបានន័យថាការដឹងគុណគ្នាទៅវិញទៅមកហើយបើយើងនិយាយនៅក្នុងបារមីព្រះអង្គបារមី10ដោយសង្ខេបពុស្សដា30ហ្នឹងមានទានបារមីជាដើមហើយឧបេខាជាចុងបញ្ចប់យើងឃើញបារមីទាំង10ហ្នឹងគឺអត់មានកតញ្ញូបារមីទេប៉ុន្តែរាល់បារមីទាំង10ហ្នឹងគឺត្រូវតែមានកតញ្ញូនៅក្នុងហ្នឹងជាបឋមធានតែពីគេថាកតញ្ញូតាការដឹងគុណជាទុនជីវិតពិតដ៏ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសលដង្ហើមកុសលគ្រប់បែបយ៉ាងគឺផ្ដើមពីកតញ្ញូនឹងទៅណាគណាអញ្ចឹងគណាគិតថាស្រុកទេសយើងបរិស័ទយើងប្រជាប្រដ្ឋខ្មែរយើងគួរតែបណ្ដោះនៅកតញ្ញូតានឹងឲ្យវាមុំទំទៅក្នុងសដានចិត្តគ្រប់គ្នាទាំងអស់ទើបគុណធម៌ទាំងឡាយដតីផ្សេងទៀតសេចក្តីល្អដតីផ្សេងទៀតនឹងចម្រុងចម្រើនកើតមានសម្រាប់ខ្លួនយើងសង្គមនិងប្រទេសជាតិណាគុណចាស់យល់យ៉ាងណាដែរគុណចាស់គណាស្របទៅនឹងអ្វីដែលព្រះអង្គបញ្យល់គឺបានសំដែង
គឺ ពី ថា កតញ្ញុ គឺ ការ ដឹង គុណ ហ្នឹង គឺ សំខាន់ ណាស់ ហើយ អង់គ្លេស គេ ហៅ ថា gratitude or being grateful គឺ ការ ដឹង គុណ នៅ ក្នុង ពុទ្ធ សាសនា គឺ សំខាន់ ណាស់ ចាញ់ ពី ខ្លួន យើង ណា ទី 1 យើង ត្រូវ ដឹង គុណ ទី 1 ការ កើត ជា មនុស្ស ណា ដែល យើង បាន កំណើត ជា មនុស្ស ហ្នឹង គឺ វា អស្ចារ្យ គឺ យើង កាល ណា យើង ដឹង គុណ ចំណុច ហ្នឹង ហើយ គឺ យើង ត្រូវ ផ្ដល់ តម្លៃ ឲ្យ ខ្លួន ឯង ណា ហើយ មួយ ទៀត ពេល ដែល ការ មាន ដឹង គុណ ថា ដឹង គុណ ថា ពុក ម្ដាយ ហ្នឹង ដល់ កំណើត ឲ្យ យើង ហើយ យើង កាល ណា យើង យល់ ច្បាស់ យើង នឹង ផ្ដល់ តម្លៃ ឲ្យ គាត់ ណា ហើយ មួយ ទៀត ដំណើរ នៃ ជីវិត របស់ យើង ហ្នឹង យើង មាន គុណធម៌ ហ្នឹង បុគ្គល ដែល មាន គុណធម៌ ហ្នឹង អ្វី ដែល កាល ណា យល់ គឺ បុគ្គល ហ្នឹង មាន ភាព ជោគជ័យ ណា មាន ភាព ជោគ ធ្វើ ឲ្យ ក៏ ជោគជ័យ ដែរ ណា ពី ព្រោះ គាត់ មាន គុណធម៌ ខាង ក្នុង ទៅ ហើយ គាត់ ដឹង គុណ អ្នក ដែល ធ្លាប់ ជួយ សំបី ដឹង គុណ ដល់ អ្នក ដែល ធ្លាប់ ធ្វើ បាប យើង ក៏ វា មាន មួយ ចំណុច ដែរ ហេតុ អ្វី ដោយ សារ គេ ធ្វើ បាប ហ្នឹង ឯង បាន យើង ព្យាយាម ធ្វើ អំពើ ល្អ ណា គឺ ចឹង ដោយ ព្រះ អង្គ បាន បញ្យល ថា ទោះ បី ជា ក្នុង បារមី ទាំង 10 ហ្នឹង 30 ហ្នឹង អត់ មាន កតញ្ញុ មែន ប៉ុន្តែ អ្នក ដែល មាន កតញ្ញុ គឺ មាន មេត្តា ហើយ ណា គឺ មាន ករុណា ហើយ គឺ មាន ទាន ហើយ កាល ណា យើង ដឹង គុណ គេ យើង មិន ធ្វើ ទាន ណា ចឹង កាល ណា បក មក វិញ គឺ កតញ្ញុ ធម៌ គឺ មាន សំខាន់ ហើយ បើ យើង គិត ពី ព្រះ អង្គ វិញ សំបី ការ ដឹង គុណ ហ្នឹង មិន មែន ត្រឹម មាន គុណ ត្រឹម មនុស្ស ទេ សំបី ដើម ឈើ ឯង ក៏ ព្រះ អង្គ ឲ្យ យើង មាន ឲ្យ ចេះ ដឹង គុណ ដែរ ណា ព្រះ អង្គ ពេល ដែល ព្រះ អង្គ បាន ត្រាស់ ដឹង ហើយ មក ព្រះ អង្គ ចំណាយ ពេល 1 អាទិត្យ ទាំង យប់ ទាំង ថ្ងៃ គឺ បូជា ព្រះ នេត្រា ព្រះ អង្គ ហ្នឹង ទៅ សម្លឹង លើក ដើម ពោ គឺ ដើម្បី ដឹង គុណ ណា ហ្នឹង គណៈ ចង់ បញ្ជាក់ ការ ដឹង គុណ ហ្នឹង មិន មែន សម្រាប់ តែ មនុស្ស ទេ គឺ សម្រាប់ ដើម ឈើ ដើម្បី ព្រះ អង្គ ឲ្យ យើង ដឹង គុណ ដែរ ព្រះ អង្គ សម្ដែង ថា បុគ្គល ណា ដែល ក្រោក អង្គុយ ក្រោម ដើម ឈើ ណា មួយ ហើយ ហើយ គេង នៅ ក្រោម ដើម ឈើ ណា មួយ ហើយ ដែល ថា ជ្រោក មកលប់ ណា បើ បុគ្គល នឹង កាប់ ដើម ឈើ ហ្នឹង កាប់ មែក ឈើ ហ្នឹង បុគ្គល នឹង ជា បុគ្គល ដែល ក្បត់ មិត្ត បុគ្គល ត្រុស មិត្ត ត្រុស ចឹង កណៈ បក មក វិញ គឺ គុណធម៌ ដែល ព្រះ អង្គ ពន្យល់ ហ្នឹង កតញ្ញុ ធម៌ ហ្នឹង គឺ សំខាន់ ណា គឺ ការ ដឹង គុណ គឺ ការ ដឹង គុណ គឺ យើង អាច ធ្វើ ជា ទាន ក៏ បាន ជួយ គេ ក៏ បាន ហើយ មួយ ទៀត ជួយ ជីវិត របស់ គេ ហ្នឹង ឲ្យ មាន តម្លៃ ណា ជួយ កែ ឆ្នៃ ជីវិត របស់ គេ ដោយ ព្រះ អង្គ ក្រុម ការ ងារ ធ្វើ ហ្នឹង គឺ នៅ ក្នុង កតញ្ញុ ធម៌ វា ព្រោះ ជួយ ជីវិត របស់ គេ ឲ្យ មាន ចំណេះ ដឹង ឲ្យ គេ មាន គុណធម៌ អ្នក ណា ដែល ក្រី ក្រ យើង ជួយ ហ្នឹង គឺ សិត តែ ជា គុណធម៌ ហ្នឹង ឯង ណា ដែល យើង ចម្រើន ណា ណា អរគុណ ការ ចូល រួម ចំណាយ ក្នុង នៃ ទស្សនៈ នេះ មែន តើ ទៅ ខ្មែរ យើង ណា គិត ទៅ យើង ហាក់ បី ដូច ជា មិន សូវ យល់ អំពី កតញ្ញុតា ធម៌ ហ្នឹង ឯង ណា ណា ហើយ មួយ ទៀត កតញ្ញុតា ធម៌ ក្នុង សដាន ចិត្ត អត់ សូវ មាន អត់ សូវ មាន ហ្នឹង អត់ សូវ មាន ហ្មិច បាន ន័យ ថា យើង អត់ ឲ្យ តម្លៃ គ្នា ទៅ វិញ ទៅ មក ណា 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 ដល់ ដល់ អញ្ចឹង ទៅ បើ យើង មិន សូវ មាន កតញ្ញុ ដឹង គុណ គ្នា ទៅ វិញ ទៅ មក អញ្ចឹង ការ រស់ នៅ លក្ខណៈ ជា គ្រួ សារ ក៏ ដោយ ជា សហគមន៍ ក៏ ដោយ ហ្នឹង គឺ មិន សូវ មាន មេត្តា ធម៌ គ្នា ទេ គឺ ការ ដឹង គុណ ដូច ថា អ្នក ខ្លះ ជួយ ដាក់ សមី អី ចូល ធ្វើ ការ អី ពេល ដែល យើង បាន ធំ ហើយ គឺ យើង ត្រូវ ចេះ ដឹង គុណ កាលណា យើង មាន ដូច ថា កាលណា យើង មាន គុណធម៌ ហ្នឹង កាលណា ចង់ ចេះ ថា គឺ ជីវិត របស់ យើង វា មាន សេចក្តី សុខ កាលណា ណា ហើយ បើ អត់ ទេ ជីវិត របស់ យើង នឹង មាន ភាព បរាជ័យ ណា មួយ ឯង ណា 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 អញ្ចឹង ហើយ បើ និយាយ ចំ ត្រឹម គឺ ជួយ គ្រប់ កាលៈទេសៈ ទាំង អស់ ក្នុង ជីវិត របស់ យើង គឺ កតញ្ញុ ធម៌ ហ្នឹង ហើយ ចំណុច មួយ ទៀត ដែល យើង ក៏ បី ចម្រើន កតញ្ញុ តា ឲ្យ វា ចម្រើន ក្នុង សដាន ចិត្ត ដែល យើង ផ្សាយ កតញ្ញុ នឹង ទៅ ឲ្យ អ្នក អតី ហើយ អ្នក អតី ឲ្យ មាន ធម៌ នឹង ដែរ មនុស្ស យើង បាត់ បង់ ការ គិត មួយ ថា ដែល យើង រស់ នៅ បាន ក្នុង សង្គម ជុំ គ្នា បាន នេះ វា អាស្រ័យ ដោយ ការ ធ្វើ ល្អ ដាក់ គ្នា ទៅ វិញ ទៅ មក កណា កណា ចង់ និយាយ ថា អ្នក ទាំង ឡាយ អតី ដែល នៅ ជុំ វិញ យើង ភរិយា ក៏ ដោយ ស្វាមី ក៏ ដោយ កូន ប្រុស ស្រី ក៏ ដោយ អ្នក ណា អ្នក ណី ក៏ ដោយ អ្នក ទាំង អស់ ហ្នឹង គេ អត់ បៀត បៀន យើង កណា កណា មិន ចឹង កូន ចឹង ណា កណា កណា គេ អត់ បៀត បៀន យើង ទេ កណា trong đai kê ật biết biên jeung kê mần thơ báp jeung nẹ na nẹ nay gđ đòi đai jeung jê piệt tha kun đai chran jeung kân tha ê tọa là kê ỏi ấy mần chăng tọa kê ỏi ấy ỏi nôm chmnay bai tực ấy ấy tâu bọh bọ đai tha jeung tọa bán nó kê mèn kun hay pần tới jeung mần bán kật tha trong ka rơh nâu trong sŋkum mà lâu ni đai jeung rơh nâu chmuay khnia ni hay trong đai nẹ đật tây đai kê mần thơ ampơ na đai vê yia yi jeung biết biên jeung ហើយយើងរស់នៅបានសេចក្តីសុខមានឱកាសឬថាយើងមានសិទ្ធិមានសេរីភាពយើងនិយាយក្នុងនៃភាសាឥឡូវណាមានសិទ្ធិមានសេរីភាពធ្វើអីក៏បានណា
អញ្ចឹងតើយើងគួរតែដឹងគុណអ្នកទាំងអស់នឹងទេពេលត្រូវតែដឹងនឹងហើយពួកអ្នកទាំងអស់នោះគេធ្វើល្អមកលើយើងមិនអញ្ចឹងគាត់ចេះណាអាធ្វើល្អដែលគេមិនមកបៀតបៀនគេមានអភ័យទានឲ្យយើងអានឹងគេមានគុណហើយមិនអញ្ចឹងគាត់ចេះណាគេមានគុណហើយអញ្ចឹងបានថាដូចយើងក៏បែកដឹងគុណអីដឹងគុណប្រទេសជាតិដឹងគុណប្រទេសដឹងគុណពុព្វបរោះដឹងគុណអ្នកដឹកនាំគ្រប់គ្រងនិយាយទៅនានានៃដែលធ្វើសេចក្តីល្អជាឧបការៈសម្រាប់ប្រយោជន៍រួមនឹងគឺយើងត្រូវតែមានកតញ្ញូតាដឹងគុណទៅជាមួយនឹងដឹងគុណហើយដល់យើងដឹងគុណពុព្វបរោះយើងដឹងគុណពុព្វបរោះដែលកសាងប្រាសាទអីអីនានាតាំងពីសម័យអង្គរមុនអង្គរក្រោយអង្គរអីអីចឹងណាកសាងការពារទឹកដីយើងដឹងគុណមិនខុសទេណាដឹងគុណហើយយើងវាដូចបាត់បង់អាកាសដឹងគុណបែបហ្នឹងជើងយើងបាត់ច្រើនដូចថាយើងរងថ្ងៃបានតែសែបសោយចង់និយាយហ្នឹងយកទៅសែបសោយណាសែបសោយបានរបស់ផលចំណេញផលចំណូលមកពីដូនតាហ្នឹងដូចជាមិនសូវដឹងគុណដូនតានេះឲ្យដែលធ្វើឲ្យយើងវិនិច្ឆ័យកណ្ដាលណាដូចថាចំណុចខ្លះមិនទាំងអស់ទេធ្វើឲ្យយើងចុះខ្សោយដោយសារអញ្ចឹងដូចព្រះអង្គបានថាទោះបីជាគេមិនឲ្យយើងក៏ដោយកណ្ដាលអ្នកដែលឲ្យយើងមានសេចក្តីសុខមិនដាល់បៀតបៀនយើងត្រូវដឹងគុណដូចណាបានលើកអញ្ចឹងយើងសួរវិញដើមឈើឲ្យយើងអីខ្លះណាត្រូវបងណាដូចថាអញ្ចឹងហ្នឹងបានបងឲ្យយើងដឹងគុណផ្ដល់មកលប់ឲ្យយើងផ្ដល់ខ្យល់អុកស៊ីហ្សែនបឺតស្រូបខ្យល់ណាអូស្មានកាបូនិកពីយើងនឹងហើយដែលយើងត្រូវដឹងគុណព្រះអង្គឲ្យយើងដឹងគុណទាំងអស់បុគ្គលនិយាយពាក្យសាមញ្ញដូចព្រះអង្គបានលើកអញ្ចឹងអ្នកណាក៏ដោយដែលឲ្យយើងបានមានជីវិតរស់មកប៉ុណ្ណឹងមានសេចក្តីសុខប៉ុណ្ណឹងទោះគេមិនដែលឲ្យយើង100ដុល្លារឬក៏ចានបាយមួយចានក៏ដោយប៉ុន្តែយើងបានរស់នៅលើទឹកដីនេះក៏ដោយសារអ្នកពីមុនណាអញ្ចឹងគឺសំខាន់ណាគឺការដឹងគុណគណាអរគុណត្រឹមត្រូវមែនទែនបងអញ្ចឹងបានគណានៅឃើញតរឿងបរិបត្តិស្រុកខ្មែរយើងគណាគិតថាអូគួរតែរៀនសូត្រពីគេដំណែលដូនតាពុព្វបុរសយើងរបស់យើងមករបស់ខ្មែរយើងគណាយើងអត់គិតរឿងថាសាសនាព្រាហ្មណ៍សាសនាពុទ្ធទេយើងអត់ទាន់បាក់គិតទេយើងគិតអំពីអ្វីដែលដូនតាយើងមានយើងគួរតែទាញមកពេលខ្លះយើងប្រកាន់ពេកថាអីត្រូវពុទ្ធសាសនារៀនទៅពុទ្ធសាសនាយើងរៀនហើយប៉ុន្តែពធរឬថាភាសិតរបស់ព្រះអង្គអ្វីដែលល្អវាមិនមែនតែក្នុងព្រះអង្គម្ដងទេពធរព្រះអង្គវាទូទៅទាំងអស់វា universal វាទូទៅវាធម្មវាពិតប្រកបក្នុងលោកអញ្ចឹងអ្វីដែលពិតប្រកបអ្វីច្បាស់លាស់នៅឯណាក៏វាមិនមែនជារបាំងមិនមែនជារណាំងទេជួនកាលឧទ្ធរសាសនាព្រាហ្មណ៍ចុះគេធ្វើល្អហើយយើងទៅបដិសេធថាអេគេសាសនាព្រាហ្មណ៍ខុសហើយយើងទៅធ្វើអញ្ចឹងខុសហើយយើងអត់អាចនិយាយអញ្ចឹងបានទេអញ្ចឹងយើងត្រូវយល់ចំណុចហ្នឹងណាអញ្ចឹងគណៈចង់និយាយបរិបត្តិស្រុកយើងដូនតាយើងឬក៏អ្វីបបីនេះទនាមធ្លាប់ដែលយើងមានយើងមែនទែនទៅខ្មែរយើងដឹងគុណខ្លាំងណាដឹងគុណណាហើយយើងគួរតែរក្សាអកតញ្ញូតាធម៌ដឹងគុណទឹកដឹងគុណដីនេះជនប្រុសស្រីគ្រប់គ្នាទៅវិញទៅមកនេះឲ្យវាមានក្នុងសដានចិត្តខ្មែរយើងឲ្យបានណាដូនតាយើងដូចថាគោរពព្រះដូចសំបីព្រះធរណីយើងហៅព្រះណាព្រះព្រះធរណីក្រុងពលីក្រុងអីយើងជាដើមសុំទឹកសុំដីអាហ្នឹងបែបបត់ខ្មែរយើងទៅធ្វើកន្លងមកអញ្ចឹងណាអឺព្រះធរណីព្រះអគីព្រះវាយោព្រះអីទៀតព្រះច័ន្ទព្រះអាទិត្យតើព្រះយើងឲ្យហេតុអីក៏យើងហៅព្រះព្រោះយើងមានរីថាការដឹងគុណណាការដឹងគុណរីថាវាមានតម្លៃរបស់នោះវាមានតម្លៃសម្រាប់មនុស្សរស់នៅជាពិសេសស្រុកខ្មែរយើងអញ្ចឹងបានន័យថាខ្មែរយើងវាមានអាផ្នត់កំណត់ក្នុងការឲ្យតម្លៃដឹងគុណនឹងពីណាពីណីមកមានគណាអញ្ចឹងបានវារស់នៅសុខសាន្តរីកចម្រើនថ្កុំថ្កើងទៅគណាបើយើងវាអត់ឲ្យតម្លៃដោយគុណចាស់ទេបើនៅក្រោមដើមឈើនឹងហើយយើងបានមកលុបពីដើមឈើនឹងហើយដល់ពេលក្រោកចេញកាប់ដើមឈើនោះចោលណាកាប់ដើមឈើនោះចោលហើយមួយទៀតថាមិនបានកាប់ចុះប៉ុន្តែវាបានពីមកលុបយើងគួរតែគិតថាដើមឈើនឹងវាគួរតែឲ្យបានបន្តមកលុបតទៅទៀតដើម្បីបន្តមកលុបតទៅទៀតគួរធ្វើអីគួរធ្វើអីគួរដាំឲ្យថែមអីណាហើយអញ្ចឹងមួយដូចថាការដឹងគុណអ្នករតីនឹងការដឹងគុណអ្នកអតីមិនមែនតលតែធ្វើអីតបស្នងសងគុណទៅវិញដឹងគុណទេត្រឹមតែយើងជាមនុស្សល្អមិនអញ្ចឹងគាត់ចាបើប្រសងល្អទៅប្រជាពលរដ្ឋល្អទៅបានន័យថាវាជាការចូលរួមចំណែកក្នុងការដឹងគុណគ្នាទៅវិញទៅមកហើយអញ្ចឹងគាត់ចាណាអឺដូចព្រះអង្គបានលើកអញ្ចឹងគឺបុព្វបុរសខ្មែរយើងដោយសារមានគុណធម៌ការដឹងគុណហ្នឹងហើយដោយព្រះអង្គបានធ្វើចំណុចខ្លះ
ពីសាសនាខ្លះទស្សនៈណាល្អយើងយកមកគ្នាហេតុអីបានយើងយកមកពីព្រោះយើងដំណើរទៅព្រះនិព្វាននឹងមិនមានន័យថាយើងអត់ចោលធម៌ព្រះអង្គទេប៉ុន្តែចំណុចណាដែលល្អក្នុងទស្សនៈផ្សេងផ្សេងពីបុព្វបុរសយើងពីសាសនាដទៃយើងត្រូវយកមកគិតយកមកពិចារណាហើយយកមកធ្វើទៅតាមអញ្ចឹងជាការដោយទស្សនៈដែលព្រះអង្គបានលើកជាការដឹងគុណនឹងនៅក្នុងប្រវត្តិសាស្ត្រយើងហើយនៅក្នុងពុទ្ធសាសនាហើយនៅក្នុងបច្ចុប្បន្ននេះគឺយើងត្រូវការខ្លាំងណាស់ដើម្បីពីព្រោះការដោយសារមនុស្សយើងខ្វះចំណុចគុណធម៌ហ្នឹងហើយការដឹងគុណហ្នឹងហើយបើយើងនិយាយពីក្នុងពុទ្ធសាសនាគឺធ្វើឲ្យមនុស្សយើងសពថ្ងៃនេះឈឺច្រើនមានបញ្ហាក្នុងជីវិតច្រើនហើយដោយសារយើងបាត់បង់នៅអាគុណធម៌ខាងក្នុងគឺការដឹងគុណហ្នឹងហើយគឺកាលណាយើងអត់ស្គាល់តម្លៃនៃដើមឈើយើងកាប់ចោលហើយយើងអត់គោរពនៅអីព្រះតធរណីហើយយើងទឹកខ្វក់ពូណាហើយសម្រាមចិត្តចោលសម្រាមចោលប៉ាណាប៉ាណីហ្នឹងគឺពេលហ្នឹងយើងធ្វើបាបព្រះធរណីយើងអត់គោរពអ្នកមានគុណផងយើងហ្នឹងដូចថាព្រះហ្នឹងសិតតែព្រះដែលយើងមើលមិនឃើញអញ្ចឹងកាលណាយើងធ្វើបាបព្រះធរណីទៅគឺព្រះធរណីហ្នឹងមានចិត្តកខ្វក់ទៅអត់មានអនាម័យទៅយើងសួរតាតាអ្នកណាអ្នកឈឺកាលណាយើងអ្នកឈឺណានេះហើយដែលកណាចាំបញ្ជាក់ថាកាលណាយើងមានគុណធម៌នឹងពិតគឺជីវិតនឹងក៏មានរុងរឿងអនាម័យក៏មានសុខភាពក៏ល្អពីព្រោះយើងដឹងគុណដល់ព្រះធរណីដល់ព្រៃឈើជាដើមណាអញ្ចឹងល្អមែនទេកូនចាំកណាគាត់ថាចំណុចនេះយើងគួរភាសាបានច្រើនតិចដើម្បីបញ្ញាក់ស្មារតីបរិស័ទយើងហើយអ្នកសិក្សាអីឲ្យរួមគ្នាបណ្ដោះនៅស្មារតីស្រឡាញ់បឋានស្រឡាញ់ធម្មជាតិស្រឡាញ់ទឹកស្រឡាញ់ដីស្រឡាញ់អ្វីៗទាំងអស់ដែលជារបស់យើងណាហើយរបស់យើងមិនតែស្រុកខ្មែរស្រុកណាស្រុកនៃព្រៃឈើអីគ្រប់ទីកន្លែងអីទាំងអស់ហ្នឹងគណៈហើយដូចកូនចាស់លើកថាពាក្យថាព្រះមិញព្រះធរណីព្រះអាទិត្យព្រះអីព្រះមិនមែនទៅថាមានបព្វពុទ្ធមានជារូបរាងព្រះអង្គអីចឹងទៅហើយព្រះសង្ឃមានព្រះសង្ឃអីចឹងទៅព្រះធរណីរូបព្រះធរណីប៉ុន្តែមិនមែនទៅមានជីវិតថាថាព្រះទេណាមិនចឹងណាក្នុងនៃបរិបត្តិពាក្យថាព្រះគឺវរៈបានន័យថាប្រសើរយើងមានការគោរពគណៈហើយកណាចង់បញ្ជាក់មកទៀតគឺសំខាន់ដោយកតញ្ញូធម៌គឺការដឹងគុណនឹងសំខាន់ណាស់ដោយថាដូចព្រះអង្គបានលើកតម្លៃពីអង្គការរបស់ព្រះអង្គចឹងគឺវានៅខាងក្នុងគណៈអញ្ចឹងអ្នកដែលធ្វើបន់អ្នកកាន់ពុទ្ធសាសនាក៏ដោយញាតិញោមធ្វើនៅទីណាក៏ដោយកុំគិតថាធ្វើបន់ធ្វើតែទានបានហើយណាប្រគេនប្រសង់បានអត់ទេគឺការសម្អាតរោងបន់នឹងព្រះអង្គក៏សម្ដែងដែរគឺធ្វើឲ្យរោងបន់នឹងមានអនាម័យអ្នកលាងចានលាងឆ្នាំងនឹងក៏បានបន់ដូចគ្នាដែរព្រះអង្គសម្ដែងដែរណាអញ្ចឹងគឺការដឹងគុណដល់ព្រះធរណីយើងញ៉ាំអីកណាឃើញសង្គួរឲ្យសង្វេកណាញាតិញោមញាតិធ្វើបន់ទាំងនៅក្រុងក្តីនៅជនបទនេះគឺអនាម័យតេតតនឹងរោងបន់នឹងគឺអត់មានមកអត់មានមកសម្រាមនឹងគឺចោលពេញណានេះហើយបោះចោលទៅពីសភាណានេះហើយដែលយើងមិនយល់ថាតើតម្លៃពុទ្ធសាសនាឲ្យយើងខ្លាចជាបុគ្គលយ៉ាងម៉េចគឺគុណធម៌ខាងក្នុងពិតយើងស្រឡាញ់យើងធ្វើបន់នឹងពិតចាញ់ពីបេះដូងណាអញ្ចឹងកាលណាយើងធ្វើបន់ពិតចាញ់ពីបេះដូងគឺរោងបន់យើងក៏ស្អាតកន្លែងញ៉ាំយើងក៏ស្អាតយើងមានអនាម័យណាអញ្ចឹងកាលណាចាំបញ្ជាក់ថាគឺគុណធម៌នេះហើយគឺការដឹងគុណនេះហើយគឺសំខាន់ណាគឺចាញ់ពីខាងក្នុងណាណាតើតងចំណុចដែលលោកម្ចាស់ថារឿងស្អាតនេះណាមែនទេតើចំណុចស្អាតហ្នឹងគឺជាចំណុចកន្លឹះក្នុងពុទ្ធសាសនាតែម្ដងណាបបអង្គម្ដែងក្នុងអវត្តរបស់ព្រះសម្មាសម្ពុទ្ធណាអេតាំងពុទ្ធជាអ្នកសាសនាជាពធរបស់ព្រះអង្គគ្រប់ពុទ្ធទាំងអស់ហ្នឹងគឺ3ហ្នឹងគឺថាមិនធ្វើអំពើអាក្រក់ធ្វើល្អជំរះចិត្តជំរះចិត្តបានន័យថាធ្វើចិត្តហ្នឹងឲ្យវាស្អាតឲ្យស្អាតឲ្យស្អាតហ្នឹងបើចិត្តយើងស្អាតហើយខាងក្រៅក៏ស្អាតដែរស្អាតយើងថាស្អាតក្នុងស្អាតក្រៅណាតែបងមនុស្សយើងតែមានកុសលធម៌ក្នុងសដាននៃចិត្តហើយយើងចេះខ្វល់ខ្វាយចង់និយាយថាបើទៅបន់ហើយយើងរៀបចំអេយ៉ាបតចរិតឬពៀអ្នកធ្វើបន់ធ្វើទានចិត្តសប្បុរសហើយឃើញអីដែលមិនសមគួរយើងអត់ធ្វើទេដោយលោកម្ចាស់លើកមកអញ្ចឹងថាមិនចេះទៅចោលសម្រាមទៅពីទៅពីវត្តកវែងអីអីនឹងរោងអីអត់មានអនាម័យអីអីនោះចុះបើយើងដឹងថាយើងវាស្អាតហើយនោះត្រូវទៅជំរះអកុសលធម៌ក្នុងសដានចិត្តហើយនោះអញ្ចឹងរឿងអាខាងក្រៅក៏វាត្រូវទៅស្អាតទៅតាមនឹងដែរព្រោះវាផ្ដើមពីចិត្តហ្នឹងពីចិត្តយើងប៉ុន្តែយើងវាមិនបានយកអាវ៉ាត់ព្រះអង្គទេថាស្អាតនោះត្រូវធ្វើម៉េចឲ្យវាស្អាតនោះដូចអញ្ចឹងទៅវានៅសម្មសម្មាមទាំងអស់ហ្នឹងអាក្នុងក៏រៀងមិនស្អាតអាក្រៅក៏កាន់តែមិនស្អាតទៅទៀតអញ្ចឹងហើយយើងរកឲ្យបានល្អស្អាតរីកចម្រើនម៉េចណាចាំបាទពធព្រះអង្គច្រើនណាស់ដែលធ្វើឲ្យ
រីចម្រើនទាំងស្មារតីសតិបញ្ញាផងទីកន្លែងផងស្ថាប័នផងស្រុកទេសផងគឺរីចម្រើនហើយប៉ុន្តែសំខាន់ត្រង់ដែលយើងមិនយល់ហើយយកទៅបដិបត្តិតាយើងមិនយល់ច្បាស់ដូចណាពញ្ញកិរិយាវត្ថុទាំង10ហ្នឹងគឺណាយើងមានត្រឹមតែទានសិលភាវនីឯណាដូចគេបានលើកចឹងគឺការគោរពចាស់ទុំពិសេសហ្នឹងឯងគឺមានការអនាម័យភាពស្អាតណាដូចជាវត្តអារាមអីក៏យើងត្រូវតែស្អាតដែរណាបើយើងនិយាយការពិតណាពីព្រោះហើយបើយើងនិយាយក្នុងគុណធម៌វិញគឺបន់នឹងបានខ្ពស់ព្រះអង្គសម្ដែងអ្នកដែលចូលចិត្តសម្អាតបោសម្អាតហ្នឹងបុគ្គលហ្នឹងគឺមានមេត្តាខ្ពស់ហើយក៏មានគេហៅថាមិនសូវមានកំហឹងទេហើយអនាគតគឺរាងកាយមុខមាត់របស់យើងនឹងស្អាតចឹងចំណុចនេះហើយដែលពុទ្ធបរិស័ទខ្មែរយើងអត់បានយល់ច្បាស់ថាតើពុទ្ធសាសនារបស់យើងតលាយ៉ាងណាតលាយណាចឹងកាលណាយើងដោយព្រះអង្គបានបញ្យល់កាលណាខ្លួនយើងស្អាតហើយយើងសម្អាតនៅបរិស្ថានជុំវិញយើងទោះបីជាយើងមិនស្អាតនៅវត្តអារាមក៏ដោយផ្ទះដែលយើងនៅផ្ទះខ្លួនឯងផ្ទះខ្លួនឯងយើងនៅបើយើងណាស្អាតហើយឥឡូវយើងសួរថាមិនបាច់ចំទាន់គិតពីបន់ទេយើងគិតពីអត្ថប្រយោជន៍នៃភាពអនាម័យវិញណាបច្ចុប្បន្នវិញសុខភាពខ្លួនឯងសុខភាពពីណាមិនស្លាញ់សុខភាពសុខភាពកូនខ្លួនឯងកូនខ្លួនឯងណានេះហើយដាក់ជាទីស្លាញ់នេះហើយជាទស្សនៈរបស់ព្រះសាសនាដែលព្រះអង្គចង់បានពីយើងល្អមែនតើល្អក៏ទេនៅក្នុងបជាដកក្នុងរឿងរ៉ាវក្នុងពុទ្ធសាសនាណាកូនចាស់អានិសងនៃការបោសសម្រាមទីធ្លាស្អាតដូចថាដូចយើងព្រះអង្គប្រសូតដូចអញ្ចឹងទីបរិមាអញ្ចឹងអ្នកដែលចម្រើនសមាធិគណាគណាមិនចាំរឿងទាំងអស់ទេប៉ុន្តែចាំថាពុខុមួយអង្គលោកមានប្រកដីលោកជម្រះទីធ្លានឹងស្អាតមកគណាដល់ពេលលោកជម្រះទីធ្លាលោកបោសអេអេស្អាតទីកន្លែងហ្នឹងហើយលោកទៅសមាធិណាសមាធិគឺស្ងប់ហ្មងកូនចាស់ស្ងប់ហ៎ណាពោវាតេតងនឹងបរិស្ថានទីកន្លែងនោះវាស្អាតផងចិត្តរបស់លោកវាបានទៅជាវាស្ងប់អារម្មណ៍ខាងក្រៅវាអត់ទៅសក់ប្រមកពាកយើងថាសក់ប្រមកស្មុកស្មាញឬក៏ណាញ៉ៃអីទៅទាំងក្លិនទាំងអីអីនោះវាកន្លែងនោះវាតិចជុំល្អទៅវាជាឧបការៈនៅក្នុងការចម្រើនសមាធិរបស់លោកវាអនុសង្ឃក្នុងពេលបច្ចុប្បន្នហ្នឹងឯងណាឃើញអញ្ចឹងកណានឹកឃើញព្រះអង្គលើកកណានឹកឃើញមួយរឿងព្រះសារីបុត្រគេណាធម្មតាចឹងមិនថាអ្នកប្រតិបត្តិធម៌អ្នកអង្គុយសមាធិមិនគាត់តែអង្គុយទេគណៈត្រូវគឺកិច្ចវត្តដែលយើងត្រូវសម្អាតកុដិសម្អាតអីអីជាដើមត្រូវតែមានចឹងព្រះសារីបុត្រមុនធម្មតាមុននៅលោកអង្គុយសមាធិគឺកិច្ចដែលលោកត្រូវធ្វើហ្នឹងលុបមុខលុបអីសម្អាតបោះកុដិហ្នឹងលោកត្រូវធ្វើចឹងលោកមកអង្គុយសមាធិថ្ងៃមួយដល់លោកអង្គុយចឹងទៅអត់ស្ងប់គណៈអត់ស្ងប់លោកក៏នឹកឃើញពីកិច្ចវត្តរបស់លោកតើអីមិនក៏អត់ស្ងប់អូអត់បានបោះកុដិហើយបោះគាត់ណាមុននឹងត្រាស់ដឹងណាណាចឹងក៏មុនទៅបោះគាត់ហើយក៏បានមកអង្គុយសមាធិវិញគណាអញ្ចឹងក៏ព្រះសារីបុត្រក៏រៀបរាប់ពីរឿងរ៉ាវទៅទូលព្រះអង្គក៏ថាណាបើពិតព្រះសារីបុត្រត្រូវហើយអ្នកឯងធ្វើនឹងត្រូវហើយគឺកិច្ចហ្នឹងអ្នកត្រូវតែធ្វើអ្នកប្រតិបត្តិមិនអង្គុយសុតទេណាអញ្ចឹងគណាចង់បកមកវិញអ្នកកាន់ពុទ្ធសាសនាអ្នកប្រាថ្នានៅព្រះនិព្វានមិនឆ្ងាយពីធម្មជាតិហើយក៏មិនឆ្ងាយពីអនាម័យដែរគឺនៅជាមួយគ្នាអ្នកដែលប្រាថ្នាអ្នកព្រះនិព្វានអ្នកដែលចង់បានបុណ្យច្រើនគឺស្រឡាញ់អនាគឺស្រឡាញ់បរិស្ថានដែលមានអនាម័យស្រឡាញ់ធម្មជាតិនេះហើយជាទស្សនៈដល់ស៊ីជម្រៅរបស់ពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទគ្រប់រូបជាពិសេសគឺយុវជនត្រូវតែយល់ដល់តម្លៃនៃពុទ្ធសាសនាគឺមានគឺការមានភាពអនាម័យហ្នឹងគឺបានបនច្រើនណាគាត់ថាយើងមិនឃើញហើយអានិសង្ឃដូចព្រះអង្គបានគឺឃើញពិតហ្នឹងឯងគេស្អាតគេសរសើរគេចោះចិត្តមកមើលហើយយើងដកដង្ហើមក៏បរិសុទ្ធយើងមិនសូវមានរោគនេះហើយជាអានិសង្ឃនៃអនាម័យហ្នឹងឯងមិនសូវមានជំងឺណាហើយតកតងនឹងការស្រឡាញ់ធម្មជាតិឯហ្នឹងណាទៅការដឹងគុណទឹកដឹងគុណដីព្រៃព្រឹក្សាលតាវួយនេះរាល់ថ្ងៃពិភពលោកគេនិយាយពាក្យមួយម៉ាត់គេហៅថា climate change ហ្នឹងក៏ចង់និយាយថាបំរែបំរួលអាកាសធាតុគណាការបំរែបំរួលអាកាសធាតុហ្នឹងគ្រប់គ្នាភ័យរាល់ថ្ងៃណាមិនមែនថាអូប្រទេសអភិវឌ្ឍន៍ណានៃបាត់ភ័យស្អីគឺសុបាយសុបាយយ៉ាអញផលិតយន្តហោះណាដល់ណាដល់ណីទៅឋានអប៉ូឡូឋានអីអូឋានអប៉ូឡូយានអប៉ូឡូទៅឋានណាឋានណីលេងភ័យលេងពួយអត់ពួកនោះភ័យវិញតាភ័យខ្លាំងជាងយើងទៀតណាប្រទេសរីចម្រើនខ្លាំងមានណាជាតិពុលខ្លាំងមកទៅដោយថៃលើកមុនប្រហែលខែមុនលើសជាតិពុលមកទីក្រុងបាងកកបើយើងតែនឹកស្មានអញ្ចឹងយើងមិននឹកស្មានពុលត្រីអីអីពុលប៉ុន្តែពុលមនុស្សពុលមនុស្ស
คนจะเคยเนี่ยคืออ่า pollution เจียดปลชอลก็นักชอลมั้งนะน่ะน่ะงบเมนเทนจังเยอะแต่เหมือนเงินงบสลับมาตัวเหมือนงบสลับเพลียมเพลียมจังไอ้บ้านเนี่ยเวตาจะบังเกิดตัวเจริญไอ้ให้มนุษย์ยังรอไงขนมพบโลกนี่สมัยการริจุมรามเจกับเชียร์เชียร์ซากคลางปปันนาก็ได้ปันแต่ยังคอมเพล็กซ์เนี่ยรอไงโรคก็จมไหลจมไหลได้นะจมไหลจมไหลให้ทนายได้คือทางคอมเชียร์บาลนาเชียร์บาลในคลางคลาปปันนาก็เราแต่เมียนทนามก็แล้วมันอายเพียบาจมือเลยแต่บ้านเวอันนั้นเคยเนี่ยปีพรัวปีพรัวให้เอาไว้ปีพรัวจมือคละก็น่ะคือดอยซ่ามันนึกบัตรคุณทว่าต้องมันนึกบังการก็น่ะเต้าไอ้บ่มันนึกบัตรคุณทว่าโดยท่าโดยคณะท่าบ้านมณฑลก็จะอัตมาในยมเต้มันเซอร์มีนกุลดอลปาริธานมันเซอร์มีนกุลดอลแพนได้มันเซอร์มีนกุลดอลประหยัดเต้ดอลเฟรเชอร์ก็ตะบิกลุนไอ้เต้คือบอกโกลนั่งอัตมีนคุณทว่าโจ้เต้จับรามอัพไลน์ก็น่ะจังจมអញ្ចឹងអ្វីៗដែលចេញពីជំងឺចេញពីការបំពល់បរិស្ថានហ្នឹងគឺខ្លួនឲ្យខ្លួនឯងឈឺតែធ្វើឲ្យខ្លួនឯងឈឺមានជំងឺច្រើនអញ្ចឹងទៅអញ្ចឹងជំងឺទាំងអស់ហ្នឹងមិនអាចយកថ្នាំមកព្យាបាលបានទេទោះអ្នកឯងមានលុយរាប់លានដុល្លារក៏ដោយក៏មិនអាចព្យាបាលបានដែរអញ្ចឹងអ្វីបើចង់ព្យាបាលមានគុណធម៌ថាមានគុណធម៌ផ្លាស់ប្ដូរការគិតការផ្លាស់ប្ដូរការគោរពធម្មជាតិអីអញ្ចឹងទៅគឺអ្នកឯងនឹងមិនសូវឈឺហើយនេះហើយជាអានិសង្សបច្ចុប្បន្នដែលបងសម្ដែងថាអ្នកដែលមានអនាម័យមិនសូវឈឺទេណាហើយវាមិនមែនតែសម្រាប់យើងបុគ្គលម្នាក់ហ្នឹងទេມັນចឹងគាត់ចឹងឧទាហរណ៍រឿងទឹករឿងដីមួយចុះណាមនុស្សយើងងប់រត់ទឹកដីភ្លើងខ្យល់ហ្នឹងហើយគាត់អត់វាអត់ទៅណាទេអត់ទៅណាទេធាត4ដីទឹកភ្លើងខ្យល់ក្នុងមហាពុទ្ធរូប4ណាបាទទេរូប24ក្នុងរូបមានដីទឹកភ្លើងខ្យល់អីអីទៀតទាំងអស់ហ្នឹងតែសំខាន់មហាពុទ្ធរូប4ហ្នឹងដីទឹកភ្លើងខ្យល់ណាមនុស្សយើងវាផ្គុំឡើងដោយដីទឹកភ្លើងខ្យល់ណាមនុស្សក៏រស់នៅនឹងអាដីទឹកភ្លើងខ្យល់អាស្រ័យមិនអញ្ចឹងគាត់ចឹងហ្នឹងនិយាយកណ្ដាលនិយាយទៅគាត់ចាស់បានវាមានខ្យល់ហ្នឹងណាត្រូវតែមិនអញ្ចឹងគាត់ចាស់ហើយអង្គុយបានដកដង្ហើមបានអីអីទាំងអស់ហ្នឹងនៅក្នុងប្រសូតព្រះអង្គក៏សម្ដែងដែរវាមានអាក្នុងវាមានអាក្រៅក្នុងខ្លួនយើងក៏មាន4ធាតុទាំង4ហ្នឹងដែរខាងក្រៅក៏មាន4ដែរអញ្ចឹងកាលណាអាខាងក្រៅ4ហ្នឹងវាពុលហើយណាពុលសួរសួរតែយើងបានសុកឯងមានសុកឯងមានទៀតដល់ហើមរងាយព្រោះអាខាងក្នុងរបស់យើងក៏អាស្រ័យពីខាងក្រៅដែរណាអញ្ចឹងកាលណាចង់បញ្ជាក់ថានេះហើយជាទស្សនៈរបស់ពុទ្ធសាសនាដែលទលីបំផុតដែរព្រះអង្គឲ្យយើងខ្លាចជាបុគ្គលល្អហ្នឹងគឺដើម្បីសេចក្តីសុខខ្លួនឯងផងអ្នកនៅជុំវិញខ្លួនរបស់យើងផងណាអញ្ចឹងបើកណាធ្លាប់និយាយប្រឹងបនបែបគឺណាខ្មាស់បាបខ្លាចបាបណាយើងគិតថាទាល់តែអីទៅកັບចាក់អ្នកអតីលួចទ្រព្យគេអូអានោះបើបាបណាបណ្ណសកម្មភាពការងារយើងធ្វើរាល់ថ្ងៃនេះថាតើយើងបានគិតមានគំនិតក្នុងចិត្តថាអីខ្លាចបាបខ្លាចបាបខ្មាស់បាបអត់ណាឧទាហរណ៍ការចោលសម្រាប់ទៅពីទៅពីអញ្ចឹងទៅណាហ្នឹងហើយវាបាត់បង់សុភ័ណភាពបាត់បង់សុភ័ណភាពអ្នកដតីគេវាមានការថ្នាំងថ្នាក់បែរហ្នឹងអញ្ចឹងគាត់ចាហើយបើរបស់ណាមិនស្អាតទៀតវាក្លិនមកវាយកបកផាយផាត់មកនំអាក្លិនកំរងក្លិនមិនល្អអីអីទៅអស់ហ្នឹងវាយ៉ាងម៉េចទៅខូចបរិស្ថានបាត់បង់សុភ័ណភាពទីកន្លែងមិនស្អាតណាមនុស្សមិនសុខចិត្តអាហ្នឹងបាបហើយមិនអញ្ចឹងគាត់ចាបាបហើយបាបបាបដូចថាបើយើងគិតក្នុងសុខធម៌ព្រះអង្គគឺអកុសលណាគឺបើយើងគិតក្នុងនេះឲ្យស៊ីចំណុចក្នុងពុទ្ធសាសនាគឺដោយសារចិត្តរបស់បុគ្គលនឹងអត់ស្អាតដែរតែដល់ចិត្តអត់ស្អាតមានថាចិត្តអកុសលណាណាអញ្ចឹងគឺបរិស្ថានក៏អត់ស្អាតអញ្ចឹងចង់បញ្ជាក់វិញគឺយើងអត់បានគិតថាពុទ្ធសាសនាដូចកណាបានពន្យល់ខ្ញុំទៅថាអ្នកខ្លះគិតថាបុណ្យនឹងតទៅវត្តណាបុណ្យនឹងធ្វើទានត្រាសាសិលភាពនេះទៅអត់ទេការដាំដើមឈើការថែរក្សាបរិស្ថានមានអនាម័យនឹងក៏វាជាបុណ្យដែរកណាយើងអត់ធ្វើណាវាបាបមែនទេណាគូកិច្ចនឹងកិច្ចបុណ្យដល់យើងអត់ដល់យើងសួរថាចុះកាប់ដើមឈើបាបអត់ទេកាប់បាបហើយមានបុណ្យអីទៀតបើកាប់ហើយនោះណាខ្ញុំផ្លាញផ្លាញណាកាប់ដើមឈើកាប់ដើមឈើនៅកន្លែងណាកន្លែងណាក៏ដោយកាប់មុខផ្ទះហ្នឹងក៏ដោយណាពិឃោគេបើកន្លែងណាដែលត្រូវកាប់ដើម្បីឲ្យវាស្អាតអីមិនអីចង់និយាយថាបើកាប់បំផ្លាញចាច់ខ្ញុំនៃបំផ្លាញផ្លាញព្រះអង្គឡាញ់បើពិឃោយើងនឹងត្រូវបាត់បើបាត់ហ្នឹងហើយពីជាគៀមណាពីជាគៀមពូតគៀមហ្នឹងត្រូវស្មៅអីនេះណាមិនចេះតែកាត់ទេណាសាមណេរធ្វើបាត់ណាកាត់អីហ្នឹងបានតែខុសទៅអីនេះចង់និយាយចឹងឃើញឲ្យឲ្យឆ្លាញ់ណាក្នុងនេះបំផ្លាញបើយើងគាត់ថាសម្អាតមកអីចឹងទៅយើងមិនអីទេបើនេះតែបំផ្លាញកាប់ទៅដល់មួយទៀតដើម្បីបានជាប្រយោជន៍ណាខ្លួនឯងអាត្មានិយមអាត្មានិយមអីហ្នឹងវាប៉ះពាល់ណាវាប៉ះពាល់ណាប៉ះពាល់អ្នកអតីតជាតិខាងស្រុកទេតែជាតិរបស់យើងហ្នឹងបើបាបហើយវាបាបហើយបាបមិនអត់បាបបើយើងមិនក្តីច្រើនទេមិនបើយើងឈឺច្រើនម៉េះឈឺច្រើនណាស់ដោយសារយើង
ដោយសារប្រែប្រួលអាកាសធាតុអាកាសធាតុយើងអ្នកបំផ្លាញតែហ្នឹងអាហ្នឹងអាហ្នឹងផលវិបាកនៃបាបដែលយើងធ្វើមានណាគេគឺណាគេធ្វើបាបយើងតែគ្មានព្រះជាម្ចាស់ណាព្រះណាបាបយើងទេគឺព្រះអង្គសម្ដែងគឺខ្លួនឯងយើងខ្លួនឯងហ្នឹងណាអញ្ចឹងបានតែគណៈងាកមកក្រោយវិញតទៅនឹងការគិតគូរអំពីរឿងបែបការបំរែបំរួលអាកាសធាតុណាដែលពិភពលោកគេគិតណាដែលប្រទេសអ្នកមានមានគេគិតព្រោះអីគេប្រួយបារម្ភគេប្រួយបារម្ភអាកាសធាតុពីមុនមិនសូវក្តៅទេណាភពផែនដីវាក្តៅខ្លាំងណាស់ណាគេណាក្តៅហ่ะហើយពីមុនអីមិនមានទៅអីរំជួយដីអីណានេះឥឡូវជួយដីអស់ទៅណាគេណាហើយបាតុភូតធម្មជាតិចម្លែកចម្លែកស៊ូណាមីស្អីស្អីនេះរោគអីអីជាទីបៀតបៀនហ្នឹងក៏កាន់តែសាហាវសាហាវទៅណាអាហ្នឹងអត់មកពីណាទេគឺមកពីមនុស្សហ្នឹងហើយមនុស្សខ្លួនឯងហ្នឹងបង្កើតដែលបំផ្លាញធម្មជាតិធម្មជាតិបំផ្លាញយើងវិញយើងវិញគេណាទៀតគុណធម៌ចោលស្អុយទៅហ្នឹងហើយដែលយើងបំផ្លាញធម្មជាតិនៅទៅបានទៅបាត់បង់គុណធម៌ហ្នឹងហើយទៅមានគុណធម៌ក្នុងសាដានចិត្តគ្រប់ទីគ្នាវាមិនទៅធ្វើរឿងដែលវានិស្សកម្មទៅអស់ហ្នឹងណាអញ្ចឹងគុណចាស់ហើយដូចបងថាពីដូចថាអ្នកដែលធ្វើសាងអំពើក្រក់សពថ្ងៃនេះគឺត្រូវយល់ថាអ្វីដែលយើងធ្វើនឹងវាប៉ះពាល់ទាំងអស់គឺណាហើយយើងក៏នេះដែរយើងមិនបាច់គិតទេអ្នកខ្លះអ្នកមានខ្លះនឹងអត់ធ្វើអត់ប្រាប់យើងក៏ដោយក៏ឈឺច្រើនដែរមហារីកផងអីអញ្ចឹងយើងខ្លះតើអ្នកបង្កើតរូបហ្នឹងមិនមែនទេវតាទេគឺយើងជាអ្នកបង្កើតយើងចង់គុណធម៌យើងបំពុលនៅធាតុទាំង4ខាងក្រៅអញ្ចឹងកាលណាយើងបំពុលនៅធាតុទាំង4ខាងក្រៅហើយខ្លួនយើងក៏ពុលដែរណាអញ្ចឹងកាលណាចង់បញ្ជាក់ថាហ្នឹងហើយយើងជាអ្នកកាន់ពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទត្រូវយល់ចំណុចនឹងឲ្យច្បាស់ការថែរក្សាបរិស្ថានការដាំដើមឈើអនាម័យការចោលសំរាមជាដើមហ្នឹងត្រូវយល់ឲ្យច្បាស់នេះហើយដែលព្រះអង្គឲ្យយើងធ្វើជាអ្នកកាន់ពុទ្ធសាសនាគឺណាដើម្បីគុណធម៌ខាងក្នុងផងស្អាតខាងក្នុងផងហើយខាងក្រៅក៏ស្អាតនេះហើយជាបនពិតបនពិតបនពិតបនកត់ហើយនេះជាសិលពិតសិលណាសិលពិតសិលមែនសិលមែនណាអានសងសិលច្បាស់ច្បាស់អញ្ចឹងញាតិញោមនឹងគឺផ្ដើមពីយើងទៅហើយអាស្រ័យដល់យើងតម្កល់ផលប្រយោជន៍រួមជាធំណាហើយគិតគូរទៅដល់សក្ដិទុកនៅដតីគិតគូរលើសក្ដិទុកនៅដតីមិនមែនដើម្បីអ្នកដតីទាំងអស់ទេណាណាពោះមនុស្សយើងរស់នៅអ្នកដតីនឹងយើងហ្នឹងគឺវាអាស្រ័យគ្នាទៅវិញទៅមកណាដោយពាក្យខ្មែរថាមនុស្សមិនមែនកោះចង់និយាយថាម៉េចបើកោះវានៅតែឯងនៅកណ្ដាលកណ្ដាលសមុទ្រអីអីទៅណាប៉ុន្តែមនុស្សយើងវាអាស្រ័យគ្នាទៅវិញទៅមកណាហើយបើទោះថាយើងមានមាត់និយាយបាត់មាត់មិនដឹងទៅនិយាយជាមួយណាអញ្ចឹងហើយបើមានភ្នែកមិនដឹងថាភ្នែកមើលអីអញ្ចឹងមនុស្សយើងមានអ្នកក្រពឹងគ្នាទៅវិញទៅមកអ្នកក្រុងអ្នកស្រែពឹងគ្នាទៅវិញទៅមកណាឧទាហរណ៍អ្នកក្រុងទទួលទានម្ហូបអាហារឬក៏ស្រោអង្គបានពីអ្នកស្រែមកហើយអ្នកស្រែគ្នាបានថវិកាពីចំនួនជួញដូរស្រោអង្គកសិកម្មហ្នឹងក៏គ្នាបានចិញ្ចឹមជីវិតមកទៅកូនបានរៀនបានសូត្រអីអញ្ចឹងទៅគ្នាទៅវិញទៅមកហ្នឹងឯងវាត្រូវតែធ្វើល្អគ្នាទៅវិញទៅមកណាបានវារីកចម្រើននឹងអស់គ្នាមិនអញ្ចឹងគាត់ចឹងណាគ្នាគ្នាគ្នាហើយក្នុងទស្សនៈអន្តរជាតិគេថា web of life គឺជីវិតហ្នឹងវាដូចជាសំណាញ់ជាប់គ្នាហើយពុទ្ធសាសនារបស់អង្គសំដែងគឺវាយើងអាស្រ័យគ្នាទៅវិញទៅមកដូចជាក្នុងសកិលកសោតព្រះអង្គសម្ដែងទូនីតិរបស់មេដាសកិលកសោតគឺទូនីតិរបស់កូនចំពោះមេដាបៃតាមេដាបៃតាចំពោះកូនសិស្សចំពោះគ្រូគ្រូចំពោះសិស្សអញ្ចឹងគឺជីវិតនេះយើងអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងដើម្បីឲ្យមានសេចក្តីសុខទាំងអស់គ្នាគឺយើងត្រូវមានគុណធម៌គឺសំខាន់ព្រះអង្គពន្យល់មិញគឺយើងធ្វើនេះដើម្បីខ្លួនយើងគឺសេចក្តីស្អាតនេះពីព្រោះដូចព្រះអង្គអញ្ចឹងគឺដើម្បីព្រះនិព្វានយើងធ្វើនេះបើយើងថាយើងអាត្មានិយមតិចចុះដើម្បីបន់គ្នានឹងយើងធ្វើទៅសម្អាតវត្តអារាមដាំដើមឈើគឺដើម្បីបន់ដែរដើម្បីខ្លួនយើងណាអញ្ចឹងគឺសំខាន់ណាគឺនេះហើយជាទស្សនៈរបស់ពុទ្ធសាសនាជាកិច្ចចុងក្រោយនេះខ្ញុំកណាសូមអរគុណកណាកូនចាស់បងគ្រូហ៊ុនកាមេរ៉ាណាក្នុង Facebook ប្រកាសបៈកាសបៈវិខុប្រកាសបៈវិខុណាហ្នឹងឯងហើយជាគ្រូអប់រំសមាធិនៅម្ដុលបាសនាតើមានគេការងារច្រើនទៀតណានៅលង្កាហ្នឹងក៏ជានយោប្រតិបត្តិនយោប្រតិបត្តិវត្តខ្មែរស្រីលង្កាដល់ហើយនៅស្រុកខ្មែរហ្នឹងក៏ហ្នឹងជួយសង្គមជាតិអីហ្នឹងអរគុណណាស់ចំពោះការនិមន្តចូលរួមធម្មសន្តានីនៅពោអកររបស់យើងជាថ្មីម្ដងទៀតពោអកស្ថិតនៅភូមិកំពង់សម្បត្តិសង្កាត់វត្តកោក្រុងបាត់ដំបងជាអង្គការពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជាមានគោលណងក្នុងការពង្រឹងសិលធម៌សង្គមតាមរយៈការអប់រំនិងកិច្ចការងារមនុស្សធម៌លើកស្ទួយសុខុមាលភាពសង្គមហើយអ្វីដែលសំខាន់គឺការផ្ដល់ចំណេះដឹងអប់រំបន្តកាយវិជ្ជាចិត្តឲ្យទៅជាមនុស្សល្អក្នុងសង្គមដើម្បីចូលរួមចំណែកធ្វើយ៉ាងណាឲ្យសង្គមប្រទេសជាតិរបស់យើងមានការរីកចម្រើនទាំង
ស្មារតីកំណត់ហើយនឹងទាំងការចម្រើនទូទៅគណៈគណៈគណៈហើយគណៈគុណចាស់ព្រះអង្គមានអីចាប់អារម្មណ៍ចុងក្រោយគណៈជាចុងក្រោយនៅលោកម្នាក់គាត់ឈ្មោះថា EF Schumacher គណៈក្នុងសភៅ Small in Beautiful របស់គាត់គាត់បានបញ្ជាក់ថា The real development the real development doesn't start kena with human kena it starts with discipline and education ណ៎អញ្ចឹងការអភិវឌ្ឍពិតគឺមិនមែនចាប់ផ្ដើមត្រឹមគ្រាន់តែមានមនុស្សมันអាចអភិវឌ្ឍបានទេមានន័យថាមនុស្សនឹងត្រូវមានសីលធម៌គណៈត្រូវមានការអប់រំខ្ពស់គណៈណាអញ្ចឹងបកមកវិញអ្វីដែលគុណម្ចាស់កំពុងតែធ្វើដោយគណៈបាននិយាយពីដើមគឺគណៈពេញចិត្តគណៈគ្រប់គ្រងហើយគណៈក៏នឹងគ្រប់គ្រងរហូតដើម្បីផ្សព្វផ្សាយនៅចំណុចល្អនេះសម្រាប់ប្រទេសខ្មែរយើងជាពិសេសគឺយុវជនខ្មែរយើងហើយអាត្មាភាពសូមបិណ្ឌបាតអញ្ជើញញាតិញោមពុទ្ធបរិស័ទដែលស្គាល់អាត្មាតាម Facebook ក្តីធ្លាប់ស្គាល់ជាហៅថាជាធ្លាប់ជាប់មុខធ្លាប់ជួបមុខក្តីធ្លាប់ជួបមុខក្តីហើយនៅប្រទេសបារាំងប្រទេសអាមេរិកប្រទេសអូស្ត្រាលីជាដើមនៅទីណាក៏ដោយគឺញាតិញោមត្រូវតែជួយសកម្មភាពរបស់អង្គការរបស់ព្រះអង្គតាមសទ្ធាជ្រះថ្លាពីព្រោះយើងត្រូវតែជួយសកម្មភាពនេះគឺកម្រមានព្រះអង្គណាធ្វើណាអញ្ចឹងយើងទាំងអស់គ្នាសាមគ្គីគ្នារួមរំគ្នាដើម្បីប្រយោជន៍ពួកយើងទាំងអស់គ្នាហើយពិសេសអាត្មាសូមអញ្ជើញញាតិញោមឲ្យមកមើលផ្ទាល់ពីព្រោះថាតើលោកធ្វើអីខ្លះឃើញតាមទៅ Facebook ញោមមកមើលផ្ទាល់បានដឹងថាតើកិច្ចការរបស់លោកលោកធ្វើដើម្បីអ្វីហើយដើម្បីប្រយោជន៍ដល់ណាគេអញ្ចឹងអាត្មាមានតែប៉ុណ្្នឹងហើយតំណាងមកដល់ផ្ទាល់យ៉ាងម៉េចដែរគាត់ចាអារម្មណ៍ថ្ងៃនេះដូចពីមុនដូចកណាមកពីមុនអត់ទាន់ស្អាតនេះតែលើកនេះដូចបានច្រាតម៉ាត់ដងហើយជឿច្រាតដងដែរទី2ហើយអញ្ចឹងអូពីមុនដូចនៅជាមួយញាតិញោមដែរណាដូច2017កណាចាំ2017មកជាមួយញាតិញោមហើយមកខែ8ដូចគ្នាដែរនេះចិត្តខែ8ចាំចិត្ត2ឆ្នាំហើយចិត្ត2ឆ្នាំហើយអញ្ចឹងគឺដូចកណាឃើញគឺនេះហើយវត្តអារាមនានាគូតែមានគណៈពីព្រោះអារាមគឺជាប្រកបប្រែចំណុចទីគេថាជាកន្លែងដែលរីករាយទី2គឺសួនច្បារគណៈណាអញ្ចឹងយើងត្រូវមានបរិស្ថានត្រូវមានវិហារត្រូវមានអីចឹងទៅគឺជាកន្លែងដែលគួរជាទីប្រាថ្នានឹងកន្លែងជាគួរដែលគេធ្វើបន់អញ្ចឹងគណៈសូមជូនពរណាតំណាងឲ្យគុណម្ចាស់គង់នៅពុទ្ធមណ្ឌលអន្តរជាតិកម្ពុជាវត្តខ្មែរស្រីលង្កាខេមរារាមហើយពុទ្ធបរិស័ទនៅពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាកម្ពុជាមានព្រះសាសនមុនីហមន្តឿនព្រះប្រធាននៃពុទ្ធមណ្ឌលវិបស្សនាធុរៈនៃប្រទេសកម្ពុជានិងញោមមហាបាសុកាមហាឧបាសិកាសុកអ៊ីមសៃលវ័នសៃលវតីទាំងអស់សូមជូនពរដល់ព្រះអង្គនិងក្រុមការងារទាំងអស់សូមឲ្យរីកចម្រើនមានសុខភាពល្អដើម្បីបម្រើសាសនាបម្រើជាតិនេះផ្សព្វផ្សាយអវត្តដល់ប្រពៃដល់ខ្ពស់របស់ព្រះអង្គសម្រាប់ប្រទេសជាតិយើងណាសុខណាសាធុសាធុអរគុណពោនឹងយោពោណាពោនឹងយោគណាអរគុណណាហើយមានពោដូចគ្នាមានបុណ្យព្រះគ្រូសូមបន្តនៅបេសកកម្មការងារបម្រើជាតិនិងសាសនារបស់យើងហើយសូមមានសុខភាពល្អហើយពុទ្ធបរិស័ទពេញចិត្តក្នុងការស្ដាប់បទធម៌របស់ព្រះអង្គឲ្យបានច្រើនច្រើនដើម្បីភាពរីកចម្រើននៃពុទ្ធសាសនារបស់យើងគណៈអរគុណណាស់កុំលាអរគុណណាស់